ាគេថាងគនគោទិព្រះនាទេពោទិយបលឡង្កតវិហោព្រះសាយន្តតតអរតិអាណាបាណាបរិកម្មប្រចាំងបានយល់ចេញយល់ចូលចិត្តមូលមិនផុងធម្មាចាក់វាន់ចន់ឆ្លងកម្មាតប់មួយជុំនួយទីប្រាក់បារមីចាញ់ជាអាក្រៃព្រមទាំងសេនាគុណថាបាវត្តត្រង់នេះអស្ចារ្យបរិស័ន្ធជាថ្លាថ្លែកាចិត្តអេមនេអំត្រង់សម្រេចជាតៃវិញជាមានត្រង់ញាណអាណេវិសាខុណមេញាណញាណផ្លែផ្លែខុទិញាណផ្លែក៏ប្រែថាវិញតបៃសាស្ម័យក៏ប្រមាថាវិមុតសេងសាងសកតាឋានមួយលើកជួយឋានទីជាតិព្រះពុនី7កន្លែង14ជួនព្រំជុំអារិយជាសូមប្រាប់កោវាសកតាសកតាយុព្រះប្របៃសៃសុសត្រង់សំតែតាំងព្រំវិញព្រះចាំព្រះតាធម្មចាស់ហេងសេបតនាព្រៃនិស្សតិយាព្រះតនាសារធម៌ដោយត្រើត្រង់មេថាបណ្ណមៃកំប្រាំបីត្រង់កងវត្តចិត្តបន់សំដល់មហាចិត្តត្រង់ចោលខះរុនចិត្តបន់សួស្ដីចិត្តបន់ចិត្តណាស្រីអាស្រ័យជាអ្នកសូមខាងដំបូងជាខាងដំបូងជាបន់ខាងដំបូងអត់ដាច់ខាងទទួលសម្រាប់ចាក់ស្រុកមកហើយមានបកណាសូមគ្រប់បានសូមជឿទៅលោកខាងតែខាងយុទ្ធនាដល់ជួយគោរពនិងសេចក្តីជ្រះថ្លាដើម្បីនឹងប្រធានប្រកបទេសនាក្នុងពេលនឹងទឹកជាតិនេះជាកិច្ចតំងសូមប្រាប់ផ្សាយបង្គំចំពោះព្រះអង្គព្រះចៅសាប្រធានអនុទូរៈព្រះស្វាមីបានតាមមិនមកតាមសេចក្តីជ្រះថ្លារបស់ម្ចាស់សម្ដីតាមពីប្រធានបន្ទូលបងអាចារ្យបានមួយថាអានសេចក្តីបកតាននៅមូលហេតុខ្ញុំជាតំងសូមអនុញ្ញាតអំពីលោកគ្រូជាម្ចាស់បានសូមប្រកាសអនុញ្ញាតអំពីម្ចាស់អតិថិតសម្ដីទុកឱកាសដល់ម្ចាស់សម្ដីតាមទានប្រធានផលគឺរបស់ការវណ្ណមីមានសេចក្តីចំណាក់អារម្មណ៍ក្នុងទឹកការដែលបានតសាងតខិនបានសម្រេចជារូបព្រះក្នុងថ្ងៃនេះក្រោមអធិរាជនៅព្រះអង្គព្រះប្រអប់និងលោកគ្រូជាម្ចាស់ជាទីស្មារតីនៃចិត្តលោកតតអស់គ្នាហើយសូមគ្រប់ជួយរបស់ការវណ្ណមីដើម្បីបានស្រីសំខាន់ណាស់ជាញោមយើងតោះចាំមកតែចាំគឺទទួលទទួលផលរបស់គេសារមកគាត់មកទទួលអរគុណលោកចា
សូមអនុមោទនាជាបឋមខ្ញុំករណានាងខ្ញុំក្នុងនាមជាអ្នកតំណាងឲ្យសាធុជនជាអ្នកផ្ដើមបុណ្យសូមការអនុញ្ញាតសូមឱកាសពីសំណាក់ព្រះគុណម្ចាស់គ្រប់គ្រប់ព្រះអង្គជាទីគោរពកោតក្រែងសូមឱកាសពីលោកគ្រូជាម្ចាស់ជាទីគោរពបងដ៏ខ្ពង់ខ្ពស់និងសូមឱកាសពីបងប្អូនទាំងអស់ជាពុទ្ធបរិស័ទដែលមានវត្តមានក្នុងទីនេះដើម្បីបានឱកាសនឹងពោលនៅពាក្យជាកថាវត្ថុដូចតទៅសូមនមស្ការចំពោះគុណព្រះរតនត្រ័យជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់ក្រៃលែងសពសពកាលសូមក្រាបថ្វាយបង្គំចំពោះព្រះសង្ឃជាព្រះថេរានុថេរៈដែលមានវត្តមានគង់នៅក្នុងទីនេះសូមសម្ដែងនៅគារវៈអភិវឌ្ឍនកិច្ចចំពោះលោកគ្រូអគ្គបណ្ឌិតជាម្ចាស់ជាទីគោរពជ្រះថ្លាធម្មញាតនិងធម្មមិត្តទាំងអស់ជាទីគោរពស្រឡាញ់រាប់អានក្នុងឱកាសដ៏ពោពេញដោយបិតិបាមកជាសំណោះដ៏ក្រៃលែងក្នុងមហាកុសលចិត្តបាទនេះដែលអាចញ៉ាំងឲ្យបានសម្រេចនៅការដង្ហែនៅអង្គធនទាននេះបានក៏អាស្រ័យដោយហេតុបច្ច័យសម្បយុទ្ធដោយខាងក្រោមបានសិក្សានៅព្រះពុទ្ធវចនៈបានស្ដាប់នៅរស់ព្រះធម៌ថ្លៃជារឿយរឿយពីសំណាក់ព្រះសង្ឃពីសំណាក់លោកគ្រូអគ្គបណ្ឌិតជាម្ចាស់ពីសំណាក់លោកគ្រូធម្មាចារ្យជាពហុសោតដតីទៀតជាច្រើនបានសែបគប់និងបណ្ឌិតប្រាជ្ញកល្យាណជនកល្យាណធម្មមិត្តជាសប្បុរសបានចម្រើនឡើងនៅការយល់ត្រូវសមាទិដ្ឋិដែលកើតឡើងអំពីការស្ដាប់ព្រះធម៌ដ៏ប្រកបដោយយោនិសោមនសិការៈបានយល់ដឹងនៅទិសដៅនៅធម្មសមាបត្តិបត្តិក្នុងព្រះពុទ្ធសាសនាបានពិចារណាឃើញដោយសេចក្តីសង្វេគជាទីបំផុតតក់ស្លុតលឿនណាយក្នុងសង្ខារធម៌ដែលប្រព្រឹត្តទៅតាមច្បាប់ត្រៃលក្ខមិនទៀងទាត់មិនតាំងនៅដដែលមិនមែនជារបស់អញមិនមែនជាអញមិនមែនជាខ្លួនរបស់អញនឹងបានឃើញនៅទោសនៃវត្តដាក់ទោសនៃបពញ្ញធម៌ដែលនាំសត្វឲ្យលិចលង់ហែលវល់វល់វង្វេងក្នុងមហាសមុទ្រទុកនៃវត្តសង្សារឥតកោះត្រើយទាំងអស់នេះហើយដែលញ៉ាំងឲ្យខ្ញុំប្រកាសណានាងខ្ញុំប្រញាប់ប្រញាល់មនីមនីរូតរះជំរះនៅខណៈនៃអកុសលចិត្តបំពេញនៅកិច្ចជាចំណែកនៃបុណ្យកុសលទាំងឡាយមានការប្រឌិតនៅអង្គតនទាននេះជាដើមដើម្បីជាកិច្ចតបស្នងសងគុណនៅការដឹងគុណជាកតញ្ញូតកតវិទីជាកិច្ចដ៏ក្រៃលែងជូនចំពោះលោកគ្រូអគ្គបណ្ឌិតជាម្ចាស់ជាទីគោរពដ៏ខ្ពង់ខ្ពស់ដែលបានបង្ហាត់បង្ហាញពន្យល់ប្រាប់នៅផ្លូវជាប្រយោជន៍ជាសមាទិដ្ឋិជាសមាបដិបទាក្នុងព្រះធម៌នាងខ្ញុំសូមគ្រប់អញ្ជើញសាធុសប្បុរសជនជាកល្យាណធម្មមិត្តធម្មយាតទាំងអស់មេត្តារីករាយជ្រះថ្លាអនុមោទនារួមជាមួយជាក្នុងក្រុមគ្រួសារយើងខ្ញុំលើកនៅអង្គទានលើកនៅអង្គធនទាននេះគោរពលោកគ្រូជាម្ចាស់ជាទីគោរពជ្រះថ្លាដើម្បីលោកគ្រូជាម្ចាស់បានវេប្រគេនព្រះសង្ឃដើម្បីបានសម្រេចនៅមហាកុសលចិត្តបាទដោយសេចក្តីរីករាយជ្រះថ្លាតាមកម្លាំងសទ្ធាបញ្ញាសម្បយុទ្ធអរបស់អស់លោកសូមអនុមោទនានៅបុណ្យកុសលគួរជាទីជ្រះថ្លាដ៏ក្រៃលែងក្នុងឱកាសមហាឱឡារិកគួរជាទីមោទនភាពនេះផងចុះសូមអនុមោទនាសូមអរប្រគុណសូមអរគុណអនុមោទនាមកអញ្ជើញលោកគ្រូធម្មបណ្ឌិតនិងលោកគ្រូធម្មាចារ្យជុំចំណិតកានធម្មទេសនាសង្ឃាលោកគ្រូអញ្ជើញបាទយេចធម្មាអតីតាចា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 យេចធម្មាអតី
្តីជ្រះថ្លាដល់ព្រះណត្តយសៈវន្តេមិខ្ញុំកណាសូមមកសការថ្វាយបង្គំចំពោះនេះព្រះត្រៃរតដែលជារតនៈដ៏ដំដំផ្សើពងពុះលើកលោកទាំងណាសូមនមស្ការថ្វាយបង្គំកណាគុណចាស់អង្គគ្រូវត្តភ្នំបណ្ដាអង្គគ្រូចារិកាអង្គគ្រូសូនអង្គជាព្រះមហាថេរៈនិងព្រះថេរៈគ្រប់ព្រះអង្គមានគុណចាស់អង្គគ្រូចូលៈវរធម្មោអង្គរណសារោជាដើមទាំងណាញាណសារោណាគុណចាស់មានប្រភេទជាទីចម្រើនបន់នៃញាតិញោមសីប្រោទាំងអស់គ្រប់ព្រះអង្គ1 2 3 4 5 6 7 8 9 10ចឹងបានលោកចាស់ស្មានដល់លោកចាស់ចាស់ណាចាយគាត់មុនទាំងមុនលោកចាស់ក៏ណាទាំងនោះឯងដោយក្តីជ្រះថ្លាទាំង10ព្រះអង្គក្នុងទីនេះហើយនឹងច្រើនព្រះអង្គទៀតក៏ណាដែលបាននិមន្តគង់នៅក្នុងសាសនមណ្ឌលទាំងក៏ណាក្រាន់តែមានសទ្ធាបានចម្រើននៅក្នុងចិត្តសន្តាននៃពុទ្ធបរិស័ទបងប្អូនកូនចៅសទ្ធានឹងនាំមកនូវសេចក្តីសុខសុខាសទ្ធាបតិដ្ឋិតាសេចក្តីសុខដោយបានជួបណាប្រសង់ត្រួតត្រងនៅសិលាធិគុណតាមហើយបានថ្វាយទៀនបានស្ដាប់នៅព្រះធម៌ជាដើមហ្នឹងជាមេបន់ធំធំអញ្ចឹងទៅណាបែកចេញពីនឹងទៅទៀតណាមុននឹងថ្វាយទៀនក៏ថ្វាយបង្គំក៏ណាជ្រះថ្លាអបជាយណៈថ្វាយអាសនៈអីអីជាដើមហ្នឹងហ្នឹងឯងដែលជាសេចក្តីសុខនៅក្នុងចិត្តសន្តានជាសេចក្តីសុខដែលយើងអប់រំបានចម្រើនបានសិលសមាធិទៅវិបស្សនាទៅហ្នឹងឯងអ្វីដែលយើងមិនអាចធ្វើបានទេនៅក្នុងអំណាចអាចញាយ៉ាងណាយើងកុំឲ្យតណ្ហាដឹកនាំនាំឲ្យកើតទុក្ខចង្អៀតចង្អល់ទៅចឹងពីព្រោះសព្វពេញបរវៈសੰទុក្ខังចឹងក៏ណាស់គឺប្រយោជន៍ទាំងពួងស្ថិតនៅក្នុងអំណាចអ្នករតីគឺជាទុក្ខជាទុក្ខតាមផ្លូវចិត្តនឹងដោយតណ្ហាក៏ណាស់ហ្នឹងហើយអញ្ចឹងយើងមានសតិណាសម្បជញ្ញៈហាមឃាត់តណ្ហាហ្នឹងឯងណាដោយយើងកំណត់ដឹងថាអ្វីអ្វីដែលនៅក្នុងអំណាចនៃត្រៃលក្ខណ៍ធัวយើងនិយាយជាវោហាមកអំណាចអីអំណាចអីអំណាចអីក៏ប៉ុន្តែដោយបរមត្តធัวហ្នឹងក៏ណាវានៅក្នុងត្រៃលក្ខណ៍ហ្នឹងអ្វីអ្វីប្រព្រឹត្តទៅតាមធម្មតាធัวទោះជាចរិយាណាចរិយាធម្មតោទោះជាព្យាធិធម្មតោទោះជាមរណៈក៏មរណៈធម្មតោ
នឹងឯងចឹងគ្រាន់តែយើងនិយាយជារឿងឬក៏ដឹងជារឿងមកថាណានេះណានោះអីចឹងទៅហាមឃាត់ណាមិនឲ្យប្រព្រឹត្តមិនឲ្យធ្វើអីទៅនឹងយ៉ាងណាឬក៏ទៅតាមច្បាប់ណាក្នុងប្រទេសនគរអីនឹងយ៉ាងម៉េចចឹងទៅអាហ្នឹងគឺយើងមិនចាំបាច់ចង់ធ្វើទៅនោះទេហ្នឹងឯងមិនយើងចេះតែចង់ធ្វើអីធ្វើបានគ្រប់មុខទេចឹងប៉ុណ្ណាដោយច្រើនអាចំណងហ្នឹងវាប្រព្រឹត្តទៅអាចតណ្ហាទៅទេចឹងគាត់ណាហ្នឹងឯងយើងមើលមើលចង់បានតម្រាច់អ្នកផលអីមិនក៏មិនបានទៅសោតាបត្តមៈសោតាបត្តផលអីចឹងទៅចឹងគឺមិនមានហេតុស្រាប់គ្រប់គឺមិនបានឡើយហើយយើងទៅខឹងណាទៅស្អប់ណាមិនឲ្យយើងបានតម្រាច់អ្នកផលអីនោះហ្នឹងឯងហើយបើសិនបើត្រូវបានតម្រាច់អ្នកផលបានព្រះរហ័តនោះយើងចាំបាច់ទៅចង់ធ្វើអីទៀតទៅចង់បានអីទៀតហ្នឹងឯងឲ្យតែបានតម្រាច់អ្នកផលមកប៉ុន្តែត្រូវអប់រំហេតុចឹងហ្នឹងឯងអប់រំហេតុយើងអប់រំបានធ្វើទៀនបានសាសិលបានស្ដាប់ពធបានចម្រើនសម្បត្តិអប់រំវិបស្សនាអីបានអ្វីដែលយើងអាចធ្វើបានយើងធ្វើអ្វីនឹងទៅឲ្យសប្បាយចិត្តទៅធ្វើឲ្យណានៃទៅតេសម្បជញ្ញៈប្រព្រឹត្តទៅបានទាំងសេចក្តីសុខក៏ចម្រើនឡើងថិតក្នុងចិត្តសន្តាននឹងចឹងទៅអានឹងត្រូវយល់ថាក្នុងជីវិតរបស់យើងមានអ្វីដែលយើងអាចធ្វើបានហើយនឹងមានអ្វីដែលយើងធ្វើមិនបានវាត្រូវតែយ៉ាងនឹងការពិតនៃជីវិតរបស់យើងយើងត្រូវយល់ថាវាជាការពិតមួយផ្នែកនៃជីវិតផងស្អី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 ទាំងអស់ហ្នឹងអញ្ចឹងគាត់ណាយើងយល់អញ្ចឹងទៅសត្វតែជាធម្មតាធัวទេតើអញ្ចឹងគាត់ណាអញ្ចឹងទៅយើងបានយល់ដឹងពីរឿងលោកនេះពីការពិតនៃជីវិតអញ្ចឹងគឺសេចក្តីសុខក៏កើតឡើងជាខាងក្នុងចិត្តសន្តានហ្នឹងអញ្ចឹងមិនចាំបាច់ទៅបានពីខាងក្រៅអីមកទៀតទេគាត់ណាបើមានបានអីនឹងយ៉ាងណាក៏មានស្មារតីតែមិនប្រព្រឹត្តទៅដោយឆន្ទរាគៈឬដោយអភិជាទេព្រោះអ្វីៗវាស្ថិតនៅក្នុងអំណាចនៃបច្ច័យបានកើតឡើងដល់កើតឡើងគឺសង្ខារធម៌ទាំងអស់ហ្នឹងស្ថិតនៅក្នុងត្រៃលក្ខធម៌ទាំងគាត់ណាចឹងទៅទេมันអាចនឹងមានខ្លួនយើងអីជាម្ចាស់ដើម្បីហួងហែងត្រេកអរនឹងអ្វីអ្វីទាំងអស់នោះនោះឡើយហើយដល់ពុទ្ធបរិស័ទយើងក៏មានសេចក្តីសុខដោយមិនបន្ទុះមិនតោះជាមួយគ្នានឹងអ្វីអ្វីទាំងឡាយទាំងពួងហ្នឹងពីព្រោះអាការបន្ទុះតោះមកអំពីលុះនៅក្នុងអំណាចតណ្ហាចឹងមិនបានដូចចិត្តរឿងរ៉ាវគួរឲ្យអាណិតគួរឲ្យករុណាចំពោះសត្វលោកដែលមិនបានយកធัวនឹងឯងមកជាអធិបតីនៃជីវិតគឺថាអំណាចនៃតណ្ហានឹងធ្វើឲ្យមានការឈ្លោះប្រកែកតោះតេងគ្នាឈឺចិត្ត
ណាដោយសារបាត់បង់នៅកម្មសិទ្ធិរបស់របរផ្ទះសម្បែងដីធ្លីស្រែចម្ការភរិយាស្វាមីកូនប្រុសស្រីអីហ្នឹងក្រាន់តែហើយកូនខ្លួនឯងបកើតហ្នឹងក៏កើតຕົកទៅតាមហ្នឹងពេលឆ្លោះតោះតេងគ្នាអាអើនោះឆក់យកមួយទៅណាអីអីចឹងទៅស្រែកអវយអវាយពេញយ៉ាងហ្នឹងចឹងទៅអាហ្នឹងមើលមើលជាមួយគ្នានឹងរបស់ដែលមានហ្នឹងគុណចាស់ប៉ុណ្ណានាំឲ្យកើតຕົកចឹងទៅដែរអមានដីអីនៅឯណាអីចឹងទៅស្រាប់តែថាមានការដណ្ដើមចង់បានពីអ្នករតីនឹងសូលតែរឿយរឿយណាណាពេញទឹកពេញដីណាស្រុកខ្មែរយើងជាដើមអីហ្នឹងដល់ហើយមានការកើតຕົកទៅជាមួយគ្នានឹងរបស់ដែលមានហ្នឹងចឹងក៏ណាហ្នឹងឯងវាជារឿងមួយផ្នែកដែលត្រូវកើតຕົកទៅជាមួយនឹងរបស់ហ្នឹងទោះជាមិនមានរបស់ហ្នឹងក៏អាចរស់នៅបានដែរណាទោះជាមិនមានអារបស់ដែលគេដណ្ដើមយកទៅហ្នឹងណាក៏អាចរស់នៅបានដែរប៉ុន្តែដល់តែវាមានអញ្ចឹងទៅរឿងអញ្ចឹងទៅវាត្រូវកើតຕົកក៏ណាក្នុងចិត្តរបស់យើងអញ្ចឹងដូចជាឧបាសិកាវណ្ណមណីគាត់សន្ទរកថាយ៉ាងពិរោះពិសារបស់គាត់គឺថាគួរឲ្យនឿយណាយគួរឲ្យធុញទ្រាន់ណាស់រឿងរ៉ាវនៅក្នុងជីវិតមានតែរោគផ្លូវសពផ្លូវព្រះនិព្វាននឹងឯងដែលត្រូវដាក់ចុះនៅជីវិតហ្នឹងមិនប្រកែកប្រកាន់មិនហួងហែងបានវាអស់ទុកនឹងឯងចឹងណាទោះជាណានាបានអីទៅយ៉ាងណាក៏ដោយគឺបានតែការហួងហែងហ្នឹងចឹងការហួងហែងហ្នឹងគឺសេចក្តីប្រកាន់ក្នុងចិត្តហ្នឹងរបស់ទាំងអស់វាជារបស់ក្នុងលោកនេះទេហ្នឹងឯងបានតែការហួងហែងជាប់ទៅកម្មហ្នឹងរៀបចំអត្តភាពថ្មីទៅហួងហែងអត្តភាពថ្មីហ្នឹងជាខ្លួនឯងទៅចោលអស់មួយជាតិទៅអត្តភាពថ្មីហ្នឹងមិនថាកំណើតណាភពណាទៅនោះទេគឺចេះតែហួងហែងទោះជាគោកបីកាយឆ្មាមនុស្សទេវតាប្រអិនប្រព្រំអីក៏ហួងហែងដីទឹកភ្លើងខ្យល់ខាងក្នុងនឹងជាខ្លួនឯងអញ្ចឹងទៅងើយត្រូវស្វែងរករបស់ខាងក្រៅដើម្បីខ្លួនឯងហ្នឹងនឹងគឺជាអវិជ្ជាដែលនៅមិនទាន់បានលះដោយអរិយមគ្គនោះវាជាប់តាមទៅអញ្ចឹងទៅអ្វីអ្វីដែលហួងហែងពីមុនចោលទៅអស់អញ្ចឹងទៅវាបានតែការហួងហែងទេយើងស្ដាប់បានទេបានតែការហួងហែងយើងនិយាយតើពាក្យខ្មែរយើងបានតែហួងហែងហួងហែងយើងបានតែហួងហែងណាហ្នឹងឯងគឺវាជានាមធัวគឺការហួងហែងជាប់ក្នុងចិត្តសន្តានហ្នឹងអារបស់ដែលហួងហែងហ្នឹងមានបានអីណាទៅណាសោចន្តិជានាមមេយិទេនហេសន្តិនចាបរិគហាវិនាភេវៈសន្តមេវិទាំងអិតិទិស្វានាគិរមេវៈសេសត្វលោកហ្នឹងតែងតែសោកសៅព្រោះហេតុតែហួងហែងរបស់នេះរបស់នោះថាជារបស់ខ្លួនហ្នឹង
របស់ដែលហួងហែងមិនទៀងទាត់ទេចាដល់នៅសេចក្តីទីនេះទៅចឹងណាបណ្ឌិតអ្នកប្រាជ្ញលោកចេះដឹងរឿងហ្នឹងលោកអត់ទៅហួងហែងឲ្យខាតពេលវេលាទេលោកប្រគល់ឲ្យលោកនេះជាធម្មតាហើយលោកមកប្រព្រឹត្តព្រមចរិយាធម៌អិតិពិស្វានាគិរមេវសេថាអត់គ្រប់គ្រងផ្ទះក៏ណាស់ហ្នឹងឯងស្ដេចចក្រពត្តិរាជាពរាជបុត្រសិទ្ធិបុត្រអីអីហ្នឹងកបើមទាំងពុទ្ធអង្គមួយអង្គធ្វើឲ្យមហាជនមានសទ្ធាតថាគតពោធិសទ្ធាហើយក៏បានចូលកាន់ធ្នូបួសជាបព្វជិតចឹងទៅហើយទីបំផុតមើលក៏និយាយដល់តែរបស់ខាងក្រៅរបស់ខាងក្នុងនឹងដល់ទៅមានបញ្ញាកើតឡើងវាដាក់ចុះអារបស់ខាងក្នុងនឹងទៅទៀតទៅទៅយករបស់ខាងក្រៅមកឲ្យណាណាសូម្បីតែខាងក្នុងនឹងក៏ត្រូវដាក់ចុះដែរគឺបញ្ញាឃើញឧបាទានខណ្ឌនឹងចឹងនៅក្នុងសំណួររបស់បាសិកាវណ្ណីចឹងរົບប្រគ្រូលោកគ្រូទាំងពីរជួយស្ដាប់ទៅឆ្លើយទៅណាគឺណាណាសូមអនុញ្ញាតកាសទីគុណចាស់ដោយសេចក្តីគោរពកោតក្រែងហើយនឹងត្រេកអររៀបរៀងរាយក្នុងដំណើរគុណចាស់និមន្តទៅកាន់ដែនដីពុទ្ធភូមិសបាយហើយក៏មានមហាប្រតិអនុគ្រោះមេត្តាករណាញាតិញោមប្រុសស្រីអីទៅតែអញ្ជើញទៅថ្មីថ្មីក្តីចាស់ដីបានសេចក្តីសុខរីករាយចឹងគាត់ណាសំណួរទី1តើបុគ្គលមិនតាន់មានសទ្ធានិងបញ្ញាសមាទានត្រៃសរណគមឡើងឬអត់បើណាតើសទ្ធានិងបញ្ញាកម្រិតណាទើបសមាទានបត្រៃសរណគមឡើងណាងងឹតព្រោះធ្លាប់ស្ដាប់មកថាបត្រៃសរណគមជាបាបនៃវិបស្សនាហ្នឹងហើយបើសួរលោកគ្រូបងនឹងត្រូវចំរបស់គាត់ហ្នឹងហើយអីធ្វើទៀនចំពោះសង់តើបងអោនចិត្តយ៉ាងដូចម្ដេចគឺណាបើមិនដែលឃើញប្រសង់ធ្វើទៀនចំពោះសង់តើបងអោនចិត្តយ៉ាងដូចម្ដេចបើមិនដែលឃើញប្រសង់ហើយមិនបានដែលឃើញប្រសង់ណាអើណាអើមិនដែលឃើញប្រសង់ករតនៈអើហ្នឹងឯងអញ្ចឹងគឺជាសំណួរដែលតកតងទៅនឹងសទ្ធាហើយនឹងបញ្ញាអញ្ចឹងក៏សូមលោកគ្រូទាំងពីរឆ្លើយនឹងឯងម្នាក់មួយក៏បានឆ្លើយទាំងពីរក៏បានឆ្លើយទាំងពីរអ្នកក៏បានហើយក្តីជ្រះថ្លាសំគូឱកាសពេលវេលាថ្ងៃអញ្ចឹងណាម៉ោងនឹងតាំងពីអីទេដឹងណាចិត្តហើយហើយនឹងបានយើងចូលរួមកឋិនរួមគ្នានៅនាវត្តពៅមាសបណ្ណាហ្នឹងឯងបានបំពេញទៅរាល់ឆ្នាំហ្នឹងឯងហើយបានប្រាក់ពុទ្ធបរិស័ទចូលបន់អីក៏ណាបែងចែកចំណែកទៅនៅក្នុងបន់កឋិនផ្សេងផ្សេងទៀតការបូជាពធបន្ថែមទៅចូលទំនុកបម្រុងភិក្ខុសង្ឃទៅដោយការកសាងនៅសេនាសនៈអីអីជាដើមចឹងទៅចឹងគាត់ណាដោយក្តីជ្រះថ្លាពីពុទ្ធបរិស័ទគាត់ណាចឹងគឺជាក្តីនៃពធខ្ញុំណារៀបរាប់ខាងដើមមកក៏គ្រាន់តែរំលឹក
អំពីគុណធម៌ណាបញ្ញាបារមីដែលព្រះពុទ្ធអង្គទ្រង់ប្រកាសសម្ដែងជាលំដាប់លំដោយមកដល់វីរិយៈនឹងឯងរំលឹកពីព្រឹកមិញខ្លះទៅណានៅក្នុងសេចក្តីនៃព្រះធម៌ដែលមានការអប់រំចម្រើននៅក្នុងវិបស្សនាណាបានវិបស្សនានឹងឯងសម្រេចជាព្រះសម្មាសម្ពុទ្ធជាព្រះបជាកពុទ្ធជាព្រះអគ្គសាវកពុទ្ធបានសម្រេចហើយអត់មានកិច្ចអីដើម្បីធ្វើតទៅទៀតណាហ្នឹងហើយអញ្ចឹងក៏បានញ៉ាំងនៅភាពអស្ចារ្យក្នុងការប្រពៃដីជាយាមដើម្បីជាប្រយោជន៍ដល់សពសត្វក៏ណាហ្នឹងហើយមានបល័យនៅក្នុងក្នុងអត្ថកថាចរិយាបីដកហ្នឹងប៉ុណ្ណាអង្គិតឯងរំលឹកមើលផងទៅបល័យហ្នឹងកុំឲ្យភ្លេចប៉ុណ្ណាព្រោះតេតួងទៅនឹងវិបស្សនាហើយនឹងតេតួងទៅនឹងគុណដែលព្រះសម្មាសម្ពុទ្ធក្តីព្រះអរហន្តក្តីដែលប្រឹងប្រែងបំពេញឲ្យជាប្រយោជន៍ដល់សត្វលោកហ្នឹងដោយព្រះអង្គមិនមានធ្វើប្រយោជន៍អីដើម្បីខ្លួនព្រះអង្គទៀតទៅនោះទេណាគឺដើម្បីតែសត្វលោកតែប៉ុណ្្នឹងឯងណាបល័យមានពាក្យសត្វលោកអញ្ចឹងក៏ណាហ្នឹងឯងដូចពាក្យថាសត្វតសញ្ញតាធម្មៈនៃឆន្ទៈខន្តឹងណាគឺថាមានសេចក្តីអត់ធន់ក្នុងការពិចារណាធម៌ណាឃើញសញ្ញតានៅក្នុងសត្វទាំងឡាយហ្នឹងគឺថាដែលឈ្មោះថាសត្វទាំងឡាយហ្នឹងគឺដោយសារមានឧបាទានខន្ធហ្នឹងរូបវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងអញ្ចឹងឃើញបញ្ញខន្ធទៅឬឃើញសភាពសូន្យណាចាទូខ្លួននឹងចាវត្ថុជារបស់ខ្លួនភាពសូន្យអញ្ចឹងសត្តសញ្ញតាធម្មៈនិជាអ្នកខន្ធតឹងហើយបានណាវត្ថាហ្នឹងគឺថាបានពោលហើយចានៅក្នុងបញ្ញានឹងឯងហើយបានបន្តមកសត្តហេតាយៈទៅណាគឺជាប្រយោជន៍ដល់សត្វទាំងឡាយហ្នឹងក៏ណាគឺក្នុងការប្រពៃជាយាមនឹងឯងសត្តហេតាយៈអរភិសៈអច្ឆរិយៈណាអច្ឆរិយតោណាអច្ឆរិយតាអច្ឆរិយតាវចនតោណាហ្នឹងឯងគឺជាសេចក្តីអស្ចារ្យអច្ឆរិយតាវចនតោជាសេចក្តីអស្ចារ្យណាអច្ឆរិយហ្នឹងក្នុងអរភិសៈក្នុងការប្រារព្ធនៅសេចក្តីជាយាមនឹងឯងសត្តហេតាយៈដើម្បីជាប្រយោជន៍ដល់សត្វទាំងឡាយហ្នឹងគឺជាការដែលយើងនឹករលឹកឃើញគុណនៃព្រះសម្មាសម្ពុទ្ធជាដើមហ្នឹងដែលព្រះអង្គទ្រង់បាននៅវិបស្សនាបានយោនិសោមនសិការបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធហើយព្រះអង្គអត់មានកិច្ចអីដើម្បីជាប្រយោជន៍ដែលព្រះអង្គត្រូវអប់រំចម្រើនអីទៅទៀតទេ
អត់មានកុសលធម៌អត់មានលោកិយៈកុសលលោកុត្តរៈកុសលទេប៉ុន្តែព្រះអង្គនៅអស្ចារ្យក្នុងការប្រព្រឹត្តសេចក្តីជាយាមនឹងដើម្បីប្រយោជន៍ដល់សត្វទាំងឡាយដែលពុទ្ធបរិស័ទយើងត្រូវពិចារណាអ្វីអ្វីដែលព្រះពុទ្ធអង្គទ្រង់បានបំពេញនឹងគឺប្រយោជន៍ក្រៃលែងអស់ត្រឹមប៉ុណ្្នឹងហើយក្នុងការដែលព្រះអង្គទ្រង់ស្ដេចយាងទៅប្រទានពធទេសនានឹងហើយព្រះអរហន្តក៏ដូចគ្នាចឹងព្រះអង្គអត់មានធ្វើកិច្ចការងារអីជាប្រយោជន៍ដើម្បីខ្លួនព្រះអង្គទៀតទេកិច្ចដែលត្រូវធ្វើធ្វើសពគ្រប់អស់ហើយតែព្រះអង្គមានដាប្រតិយអនុគ្រោះធ្វើនៅកិច្ចការងារជាអស្ចារ្យប្រពតិក្តីជាយាមនឹងដើម្បីប្រយោជន៍នៃសត្វលោកដូចជាបតមសិគេយនីជាដើមនឹងអញ្ចឹងយើងត្រូវពិចារណាប្រយោជន៍ដល់ធំធេកនឹងនឹងឯងអញ្ចឹងក៏ជើញលោកគ្រូទាំងពីរសូមអនុមោទនាប្រធូលវិកសិតៈបតមៈនៅវិជ្ជាពុទ្ធោសូមក្រាបថ្វាយបង្គំនមស្ការចំពោះព្រះពុទ្ធរតនៈដូចជាផ្កាឈូករេកស្រស់ល្អនៃពេលព្រឹកព្រលឹមទាំងណាតបៈភវៈមធុវិជ្ជាធម្មោសូមក្រាបថ្វាយបង្គំនមស្ការចំពោះព្រះធម្មរតនៈដូចជាលំអងកេសរនៃផ្កាឈូកសូមក្រាបថ្វាយបង្គំនមស្ការចំពោះព្រះសង្ឃរតនៈតតុបៈភោគេភមរៈហោតេវិញ្ញាសង្ឃោដូចជាសត្វភមរៈជាតិខ្មុំណាជាដើមនឹងក្រេបយកលំអងផ្កាមកធ្វើក្បាលទឹកហើយក៏បានសម្រេចក្បាលទឹកជាឈ្មោះនៃលោកុត្តរធម៌ណាសូមក្រាបថ្វាយបង្គំនមស្ការដោយសេចក្តីគោរពកោតក្រែងសូមក្រាបថ្វាយបង្គំនមស្ការលោកម្ចាស់ជាទីគោរពសក្ការៈមហាថេរៈទាំងច្រើនអង្គមានប្រមាណជា10អង្គសំដោយព្រះអង្គពោលចំពោះភិក្ខុទាំងឡាយមនាលភិក្ខុទាំងឡាយនោះព្រាហ្មណ៍បានកំពុងតែធ្វើដំណើរមកថ្វាយបង្គំតថាគតហើយព្រាហ្មណ៍នោះគឺព្រះសារីបុត្រព្រះមហាមោគលានព្រះមហាកស្សបៈព្រះមហាកច្ឆាយនៈព្រះមហាកោឋេតៈព្រះមហាកបិនព្រះមហាចន្ទៈព្រះមហាព្រះរេវតៈព្រះអនុរុទ្ធព្រះអានន្ទសុទ្ធតែជាព្រះថេរៈធំធំដែលជួបជុំគ្នាហើយក៏មានប្រកដីក៏ជាព្រះអរហន្តខៃណាស្រប់នឹងឯងទាំងលើកលែងតែព្រះអានន្ទមួយទេដែលជាព្រះសិក្ខបុគ្គលក៏ប៉ុន្តែក៏ជាពហុសោតឯតតគៈដល់5យ៉ាងនោះណាប៉ុន្តែក៏រហូតដល់ព្រះអង្គប្រនិព្វានទៅ3ខែក៏បានសម្រេចជាព្រះអរហន្តខៃណាស្រប់ត្រួតត្រងនៅព្រះពុទ្ធវចនៈជាឃ្លាំងធัวព្រះអានន្ទទាំងសូមក្រាបថ្វាយបង្គំដោយសេចក្តីគោរពពុទ្ធកម្មជាគ្រប់ព្រះអង្គសូមក្រាបថ្វាយបង្គំដល់សេចក្តីគោរពពលត្រូកមិត្តដែលលោកអនុគ្រោះអនុញ្ញាតដល់ខ្ញុំរាយបាទដើម្បីបានឱកាសចូលរួមចាប់អារម្មណ៍ទៅលើខ្លឹមសារនៃលោកគ្រូរតនាមកសូមគោរពពលត្រូធម្មដិតអឺសៅទាំងដល់សេចក្តីគោរពកោតក្រែងសូមគោរពចំពោះអ្នកបងបាសិកាវណ្ណមនីព្រមទាំងគោរពលោកគ្រូធម្មាចារ្យវត្តស្ពៅមាសជាដើមទាំងបងឡាយសកំតាណាយបាទរួយគួយបាទសូមគោរពដោយសេចក្តីគោរពញាតិញោមពុទ្ធបរិស័ទទាំងអស់ទាំងណានឹងជ្រះថ្លារីករាយនៅដំណើរនៃជីវិតដែលបងបាសិកាវណ្ណមនីបានប្រកាសហើយថាក្នុងលោកនេះមិនកប់បីហួងហែងទេប្រហួងហែងអត់បានទោះជាហួងហែងក៏អត់បានដែរមិនអញ្ចឹងមិនហួងហែងតែម្ដងទៅដោយសេចក្តីស្លាប់យ៉ាងយើងភ័យខ្លាចស្លាប់ក៏នៅតែស្លាប់នឹងមិនបាច់ភ័យទៅអី
ប៉ុន្តែភ័យនឹងវាមានតែភ័យនឹងមានព្រោះមិនទាន់បានដឹងច្បាស់ឃើញច្បាស់នៅសក្តីពេតក្នុងជីវិតប្រចាំថ្ងៃក៏អញ្ចឹងក៏មានការហួងហែងមានការប្រកាន់ទៅបានតែហួងហែងនឹងឯងណាគឺលោកគ្រូជាម្ចាស់ក៏រតនាមហើយសោចន្តិជានាមមេយិតេនហិសន្តិនិច្ចាបរិគហាវិនិភវៈសន្តិមេវិទៀងអតិតិស្វានាគេរមេវសេគឺថាជន់ទាំងឡាយនឹងរមែងសោកសៅប្រោះការប្រកាន់ហួងហែងនឹងឯងចឹងបានព្រះអង្គប្រកាសអកិញ្ញណាំងអនាទៀនណាំងអេតាំងទីប៉ាំងអនាបរាំងនិព្វានណាំងអិតណាំងព្រមិជ្ជរិយមច្ចុបរិគយ៉ាងនឹងណាការមិនប្រកាន់ការមិនកង្វល់នឹងឯងជាទីពឹងនោះទីពឹងគឺព្រះអង្គឈ្មោះថាជាព្រះនិព្វានទៀតជាទីផុតនៃមច្ចុចរិយានឹងមច្ចុនឹងអញ្ចឹងគឺថាបានសត្វទាំងឡាយសោកសៅប្រការប្រកាន់ហួងហែងនឹងឯងហាក់អាការប្រកាន់ហួងហែងនឹងហើយនឹងអ្វីដែលយើងប្រកាន់នឹងវាអត់ទៀងទាត់ទេណាហិសន្តិសន្តិក្នុងទីនេះគឺមានដល់អ្នកវាមិនមានមិនមានទៀងទាត់អីថិតថេរចេរកាលអញ្ចឹងគឺថាមានតែវិន័យចាក់គឺថាអាមានហើយគឺទៅជាមិនមានវិញអញ្ចឹងគឺថាបណ្ឌិតលោកមិនគ្រប់គ្រងផ្ទះទេលោកត្រូវចូលកាន់ភ្នោះបុស្សជាបាបចិត្តឬក៏បាសកបាសិកាចូលកាន់នេខមៈអញ្ចឹងទៅគឺថាចែងចាក់អំពីកាមទាំងឡាយទៅហើយក៏ទទួលយកនៅព្រះពុទ្ធប្រធមប្រសង់ជាទីពឹងជាទីរលឹកនឹករលឹកឃើញគុណព្រះអង្គទាំងណាពុទ្ធបមាយយ៉ាងធម្មបមាយយ៉ាងសង្ឃបមាយយ៉ាងអនុសរៈបសានណោបតយាផតថសរៃរោហោហិសិសតតមុតិកោអញ្ចឹងទៅគឺថាជ្រះថ្លារីករាយដល់អំណាចនៃបិតិបាមកជាទាំងចំពោះព្រះរតនត្រ័យហើយបុគ្គលដែលមិនមានសទ្ធាមិនមានបញ្ញាដល់នៅព្រះរតនត្រ័យជាទីពឹងទីរលឹកហ្នឹងគឺយើងគាត់ថាលើកឡើងថាតើការដល់ព្រះពុទ្ធព្រះធម៌ព្រះសង្ឃហ្នឹងដល់ដោយអីមិនមែនបុគ្គលនឹងទៅដល់ទេបើអត់មានសទ្ធាអត់មានបញ្ញាទេទៅដល់យ៉ាងម៉េចជ្រះថ្លានឹងគុណព្រះអង្គយ៉ាងណាទៅមកគាត់ណាបានពុទ្ធិងស្រណាំងកឆាមិបានទៅលោកឲ្យទៅពុទ្ធិងក៏ធម្មាំងសង្ឃាំងទៅបាណាតិបាតាក៏បានទៅពោលនឹងគេថាសោតសិក្ខាបទអីបានទាំងអស់ណាបើដាក់ស្បែកជើងប្រហែលបាត់ស្បែកជើងទៀតអានឹងថាបានប៉ុន្តែវាអត់មានសទ្ធាអត់មានបញ្ញាសំខាន់គឺសទ្ធានិងបញ្ញានឹងឯងដែលទទួលយកប្រតនត្រ័យជាទីពឹងទីរលឹកនោះប៉ុន្តែសទ្ធានឹងតិចតួចស្រួចស្ដាងអីយ៉ាងណាក៏ដោយគឺទទួលយកទទួលយកដោយបានការសិក្សាបានការស្ដាប់បានការស្ដាប់ធម៌បានការសែកគប់ក្នុងសត្វបរោះទៅក៏មានសេចក្តីជ្រះថ្លាឡើងគឺថាតាំងចិត្តដល់ព្រះអង្គជាទីពឹងហើយបើសិនដល់ព្រះអង្គជាទីពឹងដោតធូប3សរសៃទៅជីបអូជីបអូទៅសូមឲ្យកូនបានសុខសប្បាយរស់ស៊ីមែនបានលក់ដីបានថ្លៃប៉ះអីអីចេះចោះទៅហ្នឹងធូថាដល់ព្រះពុទ្ធជាទីពឹងត្រឹមត្រូវដែរឬទេហ្នឹងប្រហែលអ្នកតាដែរណាមិនប្របាអីមិនខុសពីអ្នកតាអីប្រហែលទេតាបងខ្ញុំក៏ដូចគ្នាគេដោត3សូកទៅគេជីបអូជីបអូដូចគ្នាណាណាគេសែនប្រេនទៅអីទៅមន់អីទៀខ្វៃទៅដាក់ទៅភ្លេងពិនពេតអេរ៉ូទៅកឹកកក្រែងទៅរួចឲ្យយកមកស៊ីវិញមកស្មាតោះយកមកបរិភោគវិញមកបាក់អីធ្វើចឹងចឹងបានអីមានបាក់អីក៏ជំនឿហ្នឹងថាដូចជាមុតមមតាមពិតវាអត់ទេគឺវាផ្ដើមដោយសទ្ធានិងបញ្ញាហ្នឹងឯងតិចតួយ៉ាងម៉េចគឺផ្ដើមដោយសទ្ធាគឺជឿជាក់សទ្ធាជឿជាក់ដោយលោកគ្រូសាក់សួរថ្ងៃមុននៅវស្សានត្រដៅសទ្ធាមាន4ហ្នឹងណាមានចង់ផ្លេចទៀតហើយណាអធិកមសទ្ធាជាដើមនឹងអោកណាអោកបណៈសទ្ធាប្រសាទទិសទ្ធាអីនេះវាមានសទ្ធានឹងមុតមមទៅជ្រះថ្លានឹងគុណព្រះអង្គនឹងឯងជ្រះថ្លានឹងគុណព្រះអង្គពិតៗមកនឹងជឿទៅតាមកម្រិតនឹងហើយ
បើអត់មានទេក៏ទៅតាមនឹងឯងចឹងហើយដោយបងមានប្រសាសន៍ថាប្រសង់នឹងបើមិនដែរស្គាល់ប្រសង់មិនដែរស្គាល់ក៏ដោយមិនដែរស្គាល់គុណនឹងត្រឹមត្រូវតាមសេចក្តីពិតក៏ដោយប៉ុន្តែបានការស្ដាប់ព្រះធម៌វឹកហាត់ទៅគឺថាជ្រះថ្លាពីខាងខ្លងមកក៏ដំណើរទៅយើងបដិបត្តិធម៌ជាបន្តបន្តដោយយើងមិនបានឃើញព្រះនិព្វាននេះណាប៉ុន្តែបងអោនជឿថាព្រះនិព្វានទីរំលត់ទុកពិតជាមានមែនអញ្ចឹងបងអោនការស្ដាប់នឹងវឹកហាត់អប់រំហើយអប់រំចម្រើនចម្រើនសក្តិស្ងប់ទៅសម្លឹងឃើញនាមធនរូបធនទៅតាមសក្តិពិតដោយលោកគ្រូធម្មបណ្ឌិតអឺសៅតែងតែរតនេមករឿយរឿយតកតងនឹងតាមវិធ័យចិត្តនឹងផ្លូវភ្នែកជាចំហដាតកាយនឹងថារឿយរឿយអប់រំរឿយរឿយអ្វីដែលប្រកាសវាអត់មានក្រៅពីរូបនឹងទេចក្ខុវិញ្ញាណមិនឃើញតែរូបារម្មណ៍នឹងឯងមានឃើញអីទៀតមានរឿងអីណាទៀតមានតែរូបារម្មណ៍តែអារឿងនោះវាកំណត់ក្នុងគំនិតយើងទេគិតរឿងនេះគិតរឿងនោះគិតនឹងគិតនៅក្នុងគំនិតទេនឹងអ្នកដែលអប់រំចម្រើននៅសក្តិស្ងប់នឹងគឺថាឃើញទៅតាមសភាវៈអត់ហួងហាយអីទេគឺយ៉ាងណាគឺយ៉ាងនោះអានឹងបានវាស្ងប់រងាប់អញ្ចឹងគឺខ្ញុំមិនអាចបានក៏ចូលរួមមួយលោកគ្រូជាម្ចាស់បានប្រប៉ាន់ឡើងខ្វះខាតយ៉ាងណាក៏មានលោកគ្រូណារតនីប្រសុំរតនីប្រកាសថាព្រះធម៌មិញក៏លោថាផ្លេចរតនីម្ដងទៀតទៅណាឡើយលោកញាតញោមបានស្ដាប់ព្រឹកមិញស្ដាប់ឥឡូវទៅចាំបងប្អូនគ្នាលោកគ្រូរតនីមកសត្តៈសញ្ញតាធម្មៈសត្តៈថាសត្តៈសញ្ញតាធម្មៈខ្ញុំរាប់ពាក្យទៅ32ម៉ាត់មកប្រមាណឃ្លា32ម៉ាត់ពេញណាសត្តៈសញ្ញតាធម្មៈអធម្មៈនិឆេនៈលោកគ្រូមានប្រសាសន៍មិនមែននិឆេនន្តិនិឆេនៈហ្នឹងនិឆេនៈខន្តឹងណានិឆេនៈខន្តឹងហើយបានវត្វាសត្តៈហេតាយៈអារភៈសៈអច្ឆៈអច្ឆរិយតាហើយបានវគ្គចណតោហើយបកប្រែហ្នឹងក៏លោកគ្រូជាម្ចាស់រតនាក៏បល័យហ្នឹងមានទាំងអស់32ម៉ាត់គូកលានឹករលឹកទៅបានរៀនទៅរៀនទៅតាមនោះមួយថ្ងៃបានកន្លែងថ្ងៃបានកន្លែងថ្ងៃបានកន្លែងទៅក៏អប់រំមិនទុំចិត្តទៅតាមនឹងទៅទាំងសូមអនុមោទនាសូមក្រាបថ្វាយបង្គំជូនលោកគ្រូសាធុខាធុសូមអនុមោទនាអ្នកខ្ញុំព្រះអង្គសូមលើកកំបងអញ្ជលីនមស្ការទៅដែរចំពោះព្រះត្រៃរតដែលជារតនៈដ៏ដងដំប្រសើរកំពស់លោកសូមក្រាបថ្វាយអង្គគណៈកូនចាស់ព្រះអង្គគ្រូទាំងអស់ព្រះអង្គទាំងមានគណៈកូនចាស់អង្គគ្រូព្រះបញ្ញាបញ្ចោតាកូនចាស់ព្រះអង្គគ្រូវិខែបាត់ដំបងទាំងអស់ថា11អង្គឯងមិនទៅ12អង្គញញមណែផ្ញើបនអើយតាមរយៈកណៈកូនចាស់សំបនផងហើយទុកដាក់តម្លៃចង្ហាន់200ដុល្លារទាំង12អង្គទាំងណែហើយអត់បានទៅថ្វាយអង្គមានកូនចាស់ថ្វាយអង្គហើយខ្ញុំណែសំបនណែមកពីខ្ញុំណែខ្វះបនហ្នឹងបាននៅនេះណែហើយនឹងសូមក្រាបថ្វាយអង្គអរគុណទាំងកូនចាស់ដោយបានឃើញគណៈកូនចាស់ព្រះអង្គគ្រូទាំងអស់ព្រះអង្គចឹងទៅចិត្តជ្រះថ្លាសប្បាយរីករាយហើយដឹងថានិមន្តទៅកន្លែងណាព្រះដំណើរភាអង្គគង់នៅជាដើមជាកន្លែងដែលគួរពុទ្ធបរិស័ទបានទៅគោរពថ្វាយអង្គមណាដោយសេចក្តីជ្រះថ្លាជាមួយនឹងគណៈកូនចាស់ហើយសូមក្រាបថ្វាយអង្គមលោកគ្រូកែមន្តជាម្ចាស់របស់ខ្ញុំដោយសេចក្តីគោរពដ៏ខ្ពង់ខ្ពស់និងដោយសេចក្តី
គ្រប់ដឹងគុណចរិយាក្រៃលែងគ្រប់លោកគ្រូបងធម្មេចាញាតិញោមលោកគ្រូគណៈកម្មការជាពិសេសម្ចាស់ទៀនណែក្នុងថ្ងៃនេះគឺបាសិកាវណ្ណមណីក៏ត្រូវជាមិត្តភក្តិរបស់បាសិកាខួនអូននៅសហរដ្ឋអាមេរិកជាមួយខ្ញុំឯណោះគាត់ផ្ញើសេចក្តីរឹកនឹករលឹកមកដល់បាសិកាវណ្ណមណីនឹងសរសើរអត់ដាច់ពីមាត់ទេណែហើយបកកែពលធរដូចគ្នាដែរនោះបកកែជាងមិនដឹងហើយណែកែខ្លាំងហ៎ចាំប៉ុន្តែនៅប្របាកតលដែលមានអ្នកជួយណែប្របាកហ្នឹងប្របាកថាមានថ្ងៃមួយហ្នឹងមិត្តភ័ក្តិរបស់គាត់ត្រូវចែកឋានទៅនៅក្នុងវត្តបន្ទប់សារានជាមួយគ្នាហ្នឹងអញ្ចឹងទៅក្នុងបន្ទប់នោះវាមាននៅគៀនខ្ញុំបាទហ្នឹងឯងហើយគាត់ដឹងថាលោកគ្រូចេញទៅបាត់គាត់ឮមិត្តភ័ក្តិដែលចែកឋានហ្នឹងទាញជើងគាត់ហៅគាត់អញ្ចឹងនោះខ្លាចរហូតណែខ្ញុំថាស្អីអនត្តាធោអនត្តាធោអីនាំអ្នកខ្លាចអស់អញ្ចឹងណែហើយខ្ញុំដឹងថាខ្លាចនេះជាអនត្តាធោដែរនៅតែជាអនត្តាធោអញ្ចឹងណែគ្រាន់តែថាកិលេសដែលនាំឲ្យបាត់ខ្លាចហ្នឹងវានៅធ្វើឲ្យខ្លាចនៅធ្វើឲ្យភ័យកិលេសដែលប្រកាន់ថាតួខ្លួនហ្នឹងណាណែសូមគោរពញាតិញោមទាំងអស់គ្នាដោយសេចក្តីជ្រះថ្លាទាំងបានពេញបន់កសលហើយសូមការអនុញ្ញាតពីគណៈគុណចាស់ដើម្បីបានចូលរួមជាធម្មមតិជាមួយលោកគ្រូកំដិតជាម្ចាស់សូមអរប្រគុណលោកគ្រូជាម្ចាស់ជាយ៉ាងក្រៃលែងហើយយើងសិក្សាទាំងនៅទីណាក៏គួរដល់ការសិក្សាមិនយើងថាពលធัวអនត្តាធัวអីទាំងទៅយើងឈប់ភ័យឈប់ខ្លាចក៏ទេដែរយើងពលបានប៉ុន្តែគំនិតនៅថាខ្លួនវាអត់តាន់អស់នឹងឲ្យយល់ចំណុចកន្លែងហ្នឹងមិនថាអេពលស្អីស្អីជាអនត្តាធัวស្រាប់តែអស់ដែរអញ្ចឹងមានញញព្រះអរហន្តព្រោះអ្នកឃើញអនត្តាធัวហ្នឹងមិនមែនមនុស្សធម្មតាទេប៉ុន្តែនេះយើងរៀនតាមព្រះអង្គយើងគិតតាមព្រះតម្រាភិយព្រះអង្គត្រាស់សម្ដែងថាអ្វីអ្វីវាមិននៅក្នុងអំណាចបង្កប់បញ្ជាយើងស្ដាប់ហើយស្ដាប់ទៀតថ្មីត្រឹមតែគណៈនេះមិនទាន់បានឃើញថាអញ្ចឹងមែនជាសច្ចៈធម៌តាមសេចក្តីពិតអញ្ចឹងមែនប៉ុន្តែស្ដាប់ទៀតតែស្ដាប់ឲ្យតល់តែមានចិត្តនឹងស្របទៅតាមសភាវៈដែលជាអនត្តាធម៌នឹងមែនគឺនាមរូបនេះឯងណាអនត្តាធម៌មិនមែនអនត្តាធម៌នឹងនៅក្នុងទីណាក្នុងស្អីទេគឺអ្វីដែលកំពុងប្រកាសហ្នឹងណាសំបីគំនិតដែលគិតថាយើងហ្នឹងណាឥឡូវយើងនាំគ្នាជាក្រុមទៅថ្វាយអង្គមនៅបច្ចេកដីនៅនីពុទ្ធភូមិអីចឹងទៅគិតដែរគិតតែយើងទៅហ៎ណែអាកំណត់ហ្នឹងក៏ជាអនត្តាធោដែរគួរដល់ការអប់រំស្មារតីសិក្សាឲ្យឃើញថាវាជាធោដែលមិនគួរដល់ការប្រកាន់តកតងនឹងការអប់រំបញ្ញាហ្នឹងឯងអញ្ចឹងអាកណៈដែលញាតញោមពុទ្ធបរិស័ទបានមកឃើញនាមរូបប្រកាសព្រមដោយបច្ច័យកើតហើយរលត់ទៅណាដោយសំណួរដែលម្ចាស់ទាននឹង
សាកសួរអញ្ចឹងធ្វើម៉េចចូលដល់បរតនត្រៃវាតល់តែបានស្គាល់នាមរូបនេះច្បាស់អ្នកដែលស្គាល់នាមរូបច្បាស់គឺស្គាល់ប្រពុតតែម្ដងទេស្គាល់ព្រះធម៌ហ្នឹងឯងស្គាល់ព្រះសង្ឃហ្នឹងឯងហើយធ្វើម៉េចឲ្យស្គាល់ច្បាស់នៅនាមរូបតល់តែស្ដាប់សែកគប់សប្បុរសជាដើមហ្នឹងមិនចូលទៅថ្វាយអង្គមក្នុងព្រះវិហារពុទ្ធាំងសរណាំងកិឆាមិដល់ប្រពុតព្រាមទេតល់តែបានស្ដាប់ហើយស្ដាប់ទៀតទៅចិត្តនឹងចេះតែថ្លាស្អាតទៅដូចយើងកោសាជូក្នុងទឹកល្អវាចាប់ផ្ដើមរងថ្លាបន្តិចម្ដងបន្តិចម្ដងវាមិនទៅព្រឹបទេចិត្តសណ្ដានដែលមានប្រតនត្រៃជាទីពឹងទីរលឹកក៏ដូចគ្នាយ៉ាងដែរដែរណែមិនមកដល់ភ្លឹបដល់ប្រពុតភ្លាមទេសំបីយើងអង្គុយនៅក្រោមណែទៅដល់ពុទ្ធគយានឹងក៏ដែរតើអត់យល់នាមធរូបធរយកអញទៅដែរហើយតើអញឯងឆ្ងាយពីព្រះអង្គឯងណែតើប្រកាន់ថាយើងអង្គុយឆ្ងាយពីប្រពុតដល់ទៅឃើញថានាមរូបទេអង្គុយចិត្តព្រះអង្គនឹងណែសំបីមិនទៅដល់ពុទ្ធភូមិកណ្ដាលឲ្យប៉ុន្តែបាននៅបញ្ញាសិក្សាពីនាមរូបដែលជាអនត្តាធរហ្នឹងនាមរូបហ្នឹងកំពុងប្រកាសគណៈនេះឃើញហ្នឹងណាជានាមធរឃើញឃើញហ្នឹងជានាមធរត្រាស់ដឹងឡើងដោយព្រះសម្មាសម្ពុទ្ធគណៈនេះឃើញមានទេទៀតឃើញជាសច្ចៈធរទេឃើញជាសច្ចៈធរជាទុក្ខសច្ចហើយត្រាស់ដឹងដោយព្រះសម្មាសម្ពុទ្ធឃើញនឹងឯងជាអនត្តាធរវាអត់នៅក្នុងអំណាចវាជារបស់ដែលព្រមដោយបច្ច័យកើតហើយរលត់តែមើលប៉ុណ្្នឹងអីយើងមិនស្រួលយើងរំលងវាទៅជាអារម្មណ៍ជាទីតាំងនៃសេចក្តីប្រកាន់កាន់ឃើញហ្នឹងប្រកាន់លឺហ្នឹងប្រកាន់ធំក្លិនហ្នឹងដឹងរស់ហ្នឹងដឹងផោតតពៈហ្នឹងណាប្រកាន់គំនិតដែលកើតហ្នឹងប្រកាន់សទ្ធាហ្នឹងពងកើតមានហ្នឹងមិនថាយើងតាមពិតជានាមធរប៉ុន្តែវានៅតែយើងទៅណាយើងចម្រើនសទ្ធាអប់រំសទ្ធាដូចម្ចាស់សនោសួរទៅតើសទ្ធានិងបញ្ញាដូចម្ដេចទៅដល់ណាប្រតនត្រៃសំនួនវាកប់ដោយអត្តសញ្ញាបាត់ហើយសទ្ធាដូចម្ដេចហ្នឹងបានន័យថាយើងចង់ធ្វើសទ្ធានិងបញ្ញាបាត់ហើយតែយើងកប់នៃក្នុងសំនួនហ្នឹងទេសទ្ធាវាអត់មានដូចម្ដេចទៀតទេបញ្ញាអានេះយើងចង់ថាធ្វើយ៉ាងម៉េចទៅក្នុងសទ្ធានឹងទៀតអត់ទេគឺការស្ដាប់នឹងឯងដែលធ្វើឧបាសិកាវណ្ណមណីនេះធ្វើទានទៅបានធ្វើកឋិនទៅបានហ្នឹងមិនគាត់ខំឆ្នៃសទ្ធាអញធ្វើសទ្ធាឲ្យធំយ៉ាងនេះបន្តិចសិនអត់ទេព្រោះការស្ដាប់របស់គាត់រឿយណាជាការលៀងជំរះសម្អាតនៅសទ្ធានឹងឯងអាស្រ័យព្រះសធម្មទៀតណែដោយគ្រូបងធម្មនេះចៅក៏លើកឡើងអំពីអង្គប្រកបខាងក្នុងនិងអង្គប្រកបខាងក្រៅហ្នឹងបរតោខោសៈនិងយោនិសោមនសិការៈហ្នឹងយោនិសោមនសិការៈជាអង្គប្រកបខាងក្នុងបរតោខោសៈគឺសំលេងព្រះធម៌ហ្នឹងឯងប្រពុទ្ធវចនៈហ្នឹងឯងជាអង្គប្រកបខាងក្រៅដែលធ្វើឲ្យសទ្ធាបញ្ញានឹងចេះតែមានសភាពដោះដាលធំធាត់ឡើងវាជាធម្មជាតិអញ្ចឹងតែខ្វះពូជខ្វះអង្គប្រកបនឹងញញុំធ្វើមិនក៏ចេញឲ្យរួចដែរវាអត់មានផ្លូវដែលត្រូវចេញ
ក្រៅអំពីព្រហ្មចារ្យក្នុងព្រះសាសនានេះចេញពីការស្ដាប់យល់ចូលចិត្តនឹងឯងដែលធ្វើឲ្យសទ្ធានិងបញ្ញានឹងដោះដាលតែរហូតដល់សនុនឹងតែមួយឯងចម្លើយតែមួយចេញទាំងពីរសនុនឹងឃើញប្រសងអីនឹងតើឃើញនាមរូបនឹងដែរតើឃើញនាមរូបឃើញប្រសងឃើញនាមរូបឃើញពពុតឃើញនាមរូបឃើញពធនឹងឯងចឹងអត់មានអីត្រូវឆ្ងល់ទៅចឹងចូលទៅឲ្យឃើញប្រសងយ៉ាងម៉េចប្រសងគឺអ្នកប្រព្រឹត្តបដិបត្តិដើម្បីឃើញនាមរូបនឹងឯងហើយមិនប្រកាន់នៅក្នុងនាមរូបនឹងឯងឃើញទេយើងគ្រាន់តែបានសិក្សាធម៌របស់ព្រះអង្គនោះគឺជាកញ្ចក់ឆ្លុះបញ្ចាំងឃើញទៅក្នុងគុណបរតនត្រៃនោះយ៉ាងក្រៃលែងតែហើយគំនិតគិតថាយើងធ្វើចិត្តដើម្បីបានចូលទៅឲ្យស្គាល់ប្រសងបានធ្វើបានទេតាំងតែស្ដាប់ត្រូវតែយល់អំពីសัพเพធម្មាអនត្តារឿយរឿយទៅទៅក្នុងទីណាក៏ឃើញថាធម៌នោះទាំងអស់អញ្ចឹងទៅយើងបានយល់ដូច្នេះរៀនរស់ជាមួយនឹងធម្មជាតិបានពេលណាដែលញាតិញោមកណាគុណចាស់រៀនរស់ជាមួយនឹងធម្មជាតិស្រួលតែម្ដងទៅធម្មជាតិធម្មតាធម៌ណាគ្រូជាម្ចាស់លើកខាងដើមមិញណាធម្មតាធម៌សភាពមិនទៀងសភាពជាទុកអស់ទៅសូន្យទៅអានឹងគឺជាធម្មតារបស់នាមធម៌រូបធម៌នឹងឯងណាមើលរូបប៉ុណ្ណានៃប្រកាសឡើងយើងមានបានចាប់ផ្លឹកនឹកឃើញថាជារូបតាមសេចក្តីពិតណាក្តៅជារូបទេជាសច្ចធម៌ទេជាយើងទេអត់ទេហេតុអីបានមិនមែនជាយើងព្រោះជាធម៌កើតពីបច្ច័យដែលថាមិនមែនយើងនេះវាតើមានស្អីមួយដែលគួរយល់ចូលចិត្តរឹងប្រកាសឡើងក្តៅប្រកាសឡើងអត់មានកាយប្រសាទរូបធ្វើមិនដឹងក្តៅកាយប្រសាទរូបយើងធ្វើទេជាធម៌ដែលកើតអំពីកម្មជាបច្ច័យមានដឹងរឿងទាំងអស់នឹងណាអ្នកមិនដឹងមិនមែនញាតិញោមទេណែគឺអវិជ្ជាណែយើងឮតែអវិជ្ជាតោះហ្មងមែនណាមិនត្រឹមតែតោះទេថាគេពោលមួយម៉ាត់ហើយលោកយាយឯងនឹងល្ងងណាងងម៉ៅទេងងឆេះដុំឡើយស្អីយាយឯងនឹងអង្គអីមកថាខ្ញុំល្ងងមែនណាហើយរឿងទាំងពីរហ្នឹងពិតឬមិនពិតពិតណាស់ទេវាត្រូវសមណាព្រោះកិលេសវានៅហួងហែងនៅនាមរូបថាជារបស់ខ្លួនហួងហែងអវិជ្ជានឹងថាជាខ្លួនអញ្ចឹងទៅពេលណាដែលមានរឿងដែលនឹកគិតថាគេពោលនឹងប៉ះពាល់ដល់ខ្លួនហើយដល់អត្តសញ្ញាណហ្នឹងសេចក្តីក្រោធក៏កើតឡើងសេចក្តីក្រោធជារបស់ពិតដែលកើតពីបច្ច័យណាសិក្សាអន្តិទេយានឹងគឺជាការអប់រំសតបដ្ឋានបដិបត្តិដែលអាចចូលទៅឃើញប្រតនត្រ័យដោយសទ្ធានិងបញ្ញាហ្នឹងឯងចូលទៅឃើញប្រសងណាដែលបានសិក្សាសាកសួរថាធ្វើម៉េចបានស្គាល់ប្រសងពិតប្រសងសមត្ថទេសងនោះឃើញព្រះអង្គប្រព្រឹត្តបដិបត្តិសូម្បីមិនតាន់ត្រាស់ដឹងនៅអរិយសច្ចធម៌ក៏ដោយប៉ុន្តែបើអត់មានណែព្រះពុទ្ធសាសនាពាក្យព្រៀនបដៅរបស់ព្រះធម្មាភិទេអត់មានគុណចាស់គង់អញ្ចឹងទេតែគុណចាស់គង់ហ្នឹងគឺប្រព្រឹត្តបដិបត្តិតាមគន្លងអវាទព្រះធម្មាភិហ្នឹងឯងព្រះអង្គត្រាស់ប្រកាសធម៌វិន័យហ្នឹងអញ្ចឹងមានសម្ដាប់ធ្នាប់មើលទៅជ្រះថ្លាហ្មង
យើងមានចាំបាច់តន់ថាអូព្រះសង្ឃនឹងជាសោតាព្រះសក្តិណាគីរហ័តអីទេគឺឲ្យតែឃើញត្រៃចៃវរនឹងគឺជាទង់ជ័យរបស់អ្នកដែលស្ងប់រម្ងាប់ទៅនៅកិលេសមិនមែនជាទង់ជ័យរបស់អ្នកណាទេព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងប្រកាសសម្ដែងជាសម្លៀកបំពាក់របស់អ្នកមានចិត្តស្ងប់រម្ងាប់ប៉ុណ្្នឹងជ្រះថ្លាបាទដែរទេណានឹងសន្តានចិត្តហ្នឹងនឹងខ្ញុំកណេះខ្ញុំបាទចូលរួមក្រន្ធឆ្លើយជាមួយនឹងម្ចាស់ទានប៉ុណ្្នឹងជាធម្មទានសម្រាប់ណាក្នុងវិធីបន់ជាមួយលោកគ្រូជាម្ចាស់ប៉ុណ្្នឹងខ្វះខាតអីណាសូមគ្រប់ជូនលោកគ្រូជាម្ចាស់កណេះចាំថាធុខធុខអរគុណលោកគ្រូបានស្ដាប់ក្នុងវិបស្សនាកថាទាំងប៉ុណ្ណាក្តីជ្រះថ្លាហើយនឹងឆ្លើយនៅក្នុងបញ្ហាសទ្ធានិងបញ្ញាប្រតិតោងទៅនៅក្នុងវិបស្សនាកថាដូចគ្នាប៉ុន្តែហើយនឹងម្ដាក៏នឹងចូលរួមក្តីទាំងអស់នឹងហើយបញ្ជាក់បង្ហើយនៅក្នុងបញ្ញាយអនន្តរង្គវិរិយង្គវុត្តង្គនឹងយ៉ាងទៅណាខាងចំនឹងគឺព្រះអរថាបានដាក់អញ្ចឹងបញ្ញាយអនន្តរង្គណាវិរិយង្គវុត្តង្គហើយប្រែពីវុត្តង្គទៅមុនពលវិរិយៈក្នុងលំដាប់នៃបញ្ញាទៅណាបញ្ញាយអនន្តរង្គវិរិយង្គវុត្តង្គចឹងគឺហោហែមកហើយណាមកដល់ចំណុចចំក្រោយនេះមានការបញ្ជាក់បលីផងដែរគឺមានពាក្យថានិសម្មការិតាំងនេះហ្នឹងឯងឲ្យបានបលីហ្នឹងចឹងទៅនឹងយើងរតនាពុទ្ធដីកាក្នុងពគិថាមួយអបមតវៈដែលព្រះអង្គប្រោបចំពោះណាកំភៈខោសកៈនឹងចឹងនៅក្នុងអត្តថានេះគឺលោកបានសម្ដែងចាប់ដើមឡើងនិសម្មការិតាំងណានោសិសមួយចង្ងោការិតាំងគឺថាពិចារណាមុនធ្វើគណាហ្នឹងឯងចឹងនិសម្មនោសិសមួយចង្ងោហ្នឹងហើយការិតាំងក៏ស្អាតរោសិតស្អាងណាដល់ព្រះទៅវត្តថ្វាណាវត្តថ្វាបានពោលហើយបណ្ណាហើយបានបន្តមកឧទ្ឋានៈវចនតោនឹងឯងចឹងឧទ្ឋានៈគឺនៃត្រឹងត្រែងជាហេតុដែលនាំឲ្យក្រោកឈរណាហ្នឹងនឹងន័យឧទ្ឋានៈហ្នឹងគឺទោះជាត្រូវផ្លាត់ផ្លាតអីយ៉ាងណាត្រូវដួលអីយ៉ាងម៉េចបាសិកាវណ្ណីធ្លាប់ដួលនៅកន្លែងព្រះអង្គសម្ដែងតបឋានបាក់កដៃណាបានបងស្រីហុងកំសែពុទ្ធបរិស័ទយើងជួយមើលថែនាំទៅពេទ្យទៅអីហ្នឹងនឹកលឹកឃើញចឹងហើយរាបណានៅមានជីវិតគឺប្រឹងប្រែងបានពេញបំកុសលដូចជាក្នុងថ្ងៃនេះទៀតហ្នឹងហើយនឹងក៏ជាឧទាហរណ៍ចឹងគឺថាដរាបណានៅមានជីវិត
មិនដាក្រោកឡើងតទៅនឹងអានឹងអដ្ឋាននេះហើយចឹងណាអដ្ឋាននេះវចនៈតោណាវិធានការដែលបានពោលអំពីអដ្ឋាននេះគឺការប្រឹងប្រែងជាយាមជាហេតុឲ្យក្រោកឡើងហ្នឹងហ្នឹងឯងគឺក្នុងលំដាប់នៃការសំដែងអំពីបញ្ញាបារមីបើយើងទៀនសិលនៃកមៈបញ្ញាវិរិយៈនឹងឯងតាមលំដាប់ហ្នឹងឥឡូវមកដល់លំដាប់បញ្ញានិងវិរិយៈហ្នឹងទី1បានបញ្ជាក់ហើយគឺកមៈអំពីវិរិយៈហ្នឹងដែលបុគ្គលប្រកបជាយាមហើយនាំឲ្យចម្រើនបញ្ញាហ្នឹងមានអញ្ចឹងក៏ណាដោយតែបកេថាព្រះអង្គប្រອບចំពោះតច្ឆបោធលៈក៏ណាហ្នឹងឯងហ្នឹងក៏បានអរតនីហើយយោគាវេជាយតិភូរិអយោគាភូរិសង្ខយោណាអេតាំងធ្វេធាបឋានញាត់ថ្វាភវេចវិភវេយៈចតថាឋានังនិវេសាយៈយថាភូរិប្រវត្តិតៃតេមកគេថាកលាស់នេះកណាគឺការប្រកបទីដីជាយាមហ្នឹងដែលនាំឲ្យមានបញ្ញាភូរិនេះជាឈ្មោះនៃបញ្ញាក្រាស់ដោយផែនដីហ្នឹងបើថាមិនប្រកបទីដីជាយាមទេគឺបញ្ញាសាបសូន្យទៅវិញភូរិសង្ខយោអញ្ចឹងបុគ្គលដែលបានដឹងនៅផ្លូវទាំងពីរហ្នឹងបណ្ណាហ្នឹងឯងអេតាំងធ្វេធាបឋានញាត់ថ្វាណាបានដឹងផ្លូវមួយនាំឲ្យបញ្ញាចម្រើនគឺការប្រកបជាយាមដែលយើងបានដឹងថាផ្លូវមួយទៀតបញ្ញាសាបសូន្យបណ្ណាភវយៈវិភវយៈចៈហ្នឹងអញ្ចឹងគឺថាវាមើលមើលយថាភូរិប្រវត្តិតេហ្នឹងបញ្ញានឹងឯងមានការចម្រើនឡើងយថាយ៉ាងណាណាហ្នឹងឯងគឺតថាតានិងនិវេសាយៈក៏បីតម្កល់ខ្លួនក្នុងហេតុនោះណាបញ្ញាចម្រើនឡើងអំពីហេតុណាក៏បីតម្កល់ខ្លួនក្នុងហេតុនោះព្រោះសំខាន់បញ្ញានឹងសម្រាប់ដោះស្រាយគ្រប់បញ្ហាទាំងអស់បញ្ហាប្រមូលមកក្នុងឧបាទានខណ្ឌហ្នឹងចាំក៏ណាហើយដោះស្រាយឧបាទានខណ្ឌហ្នឹងបានគឺគ្រប់បញ្ហាគឺត្រូវដោះស្រាយបានចាំដោយអំណាចនៃបញ្ញាចាំបញ្ញានាំមកនៃសេចក្តីសុខព្រោះយើងមានជីវិតជាសុខហ្នឹងប៉ុណ្ណាត្រូវឲ្យមានការចេះដឹងចាំណាមានការចេះដឹងហើយក៏ប្រឹងប្រែងជាយាមក្នុងកិច្ចការងារដែលយើងបានចេះដឹងហើយអាហ្នឹងគឺលំដាប់ណាលំដាប់បន្ទាប់ពីចំណុចទី1ហ្នឹងមកចំណុចទី2រួចហើយហើយមកចំណុចចុងក្រោយនេះក៏ណាក្នុងព្រះអត្ថកថាក៏បានបញ្ជាក់អំពីឧបេក្ខានិមិត្តហ្នឹងគឺជាការអប់រំចម្រើននៅវិបស្សនាទាំងដែលលំដាប់មកគឺបកិហនិមិត្តនិមិត្តដែលផ្គងឡើងនាំឲ្យមានសេចក្តីជាយាមហ្នឹង
ចឹងក្នុងកិច្ចការងារអីដែលយើងធ្វើគឺកັບបីមានការពិចារណានេះជាចំក្រោយហ្នឹងវាបល័យមានហើយណាក្រណែលោកបន្តទៅទៀតប៉ុណ្ណឹងមានបាញ់មិញហ្នឹងគឺយើងស្រួលចាំទេគឺថានិសម្មការិតੰវត្តវាឧទានវជនតោគឺណាអានឹងប៉ុន្តែមានចាក់នេះមានចាក់បន្តទៅទៀតថានិសម្មការិណោមុនការិតੰឥឡូវគ្រាន់តែដូរមកគ្រាន់តែចង់បញ្ជាក់អំពីលទ្ធផលទេថានិសម្មការិណោហេរួចទៅបានឧទានੰផលវិសេសមាវៈហេណាអានឹងហេតៃតេហ្នឹងគឺចាក់ហ្នឹងបន្តពីចាក់ហ្នឹងត្រង់នេះថានិសម្មការិណោហេណាគឺបានដេថាពិតណាស់ការដែលពិចារណាជាមុនហើយបានឧទានណងនេះណាធ្វើទៅតាមការដែលពិចារណាហើយបានធ្វើនេះដឹងថាអ្វីដែលគួរធ្វើអ្វីដែលមិនគួរធ្វើណាហេតុដែលនាំឲ្យបានដល់នៅសក្តីសម្រាប់ហេតុដែលនាំឲ្យចម្រើននឹងឯងហើយបានធ្វើទៅហ្នឹងគឺនាំមកនៅផលដ៏វិសេសហ្នឹងគឺណាផលវិសេសសੰងហ្នឹងឯងប៉ុន្តែបោកហ្នឹងអាការដែលនាំមកហ្នឹងចឹងទៅវាទៅជាណានាំមកហ្នឹងណាគឺអវហតិតិហ្នឹងណាអញ្ចឹងវាទៅជាផលវិសេសមាវៈហតិតិហ្នឹងឯងនាំមកនៅផលដ៏វិសេសដោយសារថាបានពិចារណាមកចត់អិតល្អន់ហើយបានធ្វើហ្នឹងឯងអញ្ចឹងបានបញ្ចប់ទៅដោយបញ្ញាយៈអនន្តរង្គវិរិយង្គវុតតង្គហ្នឹងការពោលសេចក្តីជាយាមគឺវិរិយៈក្នុងលំដាប់នៃបញ្ញាហ្នឹងហើយក្នុងណារឿងហ្នឹងគឺយើងមានឧទាហរណ៍ទាំងសេចក្តីហ្នឹងក្នុងរឿងខំកំភៈខោសកៈហ្នឹងមានឧទាហរណ៍ដែលពុកម្ដាយហ្នឹងឲ្យកូនហ្នឹងរត់ភៀសខ្លួនពីស្រុកហ្នឹងស្រុកដែលកើតរោគហ្នឹងងើរត់ទៅច្រើនឆ្នាំ10ឆ្នាំជាងអីទៅដល់ទៅត្រឡប់មកវិញមកពុកម្ដាយអីចែកឋានទៅអចឹងទៅហើយឃើញអ្នកស្រុកនៅភូមិស្គាល់ខ្លះមិនស្គាល់ខ្លះហើយខ្លួនឯងហ្នឹងវានៅចន្ទងហើយដល់ពេល10ឆ្នាំជាងទៅវាធំលឿនចឹងទៅគឺគេមើលមិនស្គាល់ដែរដូររូបដូររាងចឹងទៅចឹងក៏ដឹងដោយសញ្ញាម៉ែឪនឹងបានប្រាប់ហ្នឹងណាមានកំណត់ចឹងណប់ណាពូជាតកូលសិទ្ធិដល់តែមានជំងឺរាលដាលព្រឹបចឹងទៅហ្នឹងក៏កូននឹងបានរត់រួចទៅហើយម៉ែឪនឹងក៏បាត់បង់ជីវិតអស់ទៅក្រុមញាតិគ្រួសារអីនៅតែឯងចឹងប៉ុន្តែដឹងកន្លែងកំណត់មិនហ៊ានទៅយោអានឹងលើកឧទាហរណ៍បញ្ជាក់ឲ្យឃើញថាមុននឹងធ្វើអីចេះពិចារណានឹងឯងទៅយោទៅអ្នករតីទៀតគេអត់ដឹងហ្នឹងឯងមិនដឹងថាយើងនឹងជាបុគ្គលយ៉ាងម៉េច
អីអីចឹងទៅពិចារណាទៅឃើញថាមិនសមមិនសមត្រូវទៅយកកំណប់នឹងតាន់ដល់កាលតាន់ដល់ពេលហ្នឹងឯងហើយក៏ធ្វើការងារបម្រើគេអីអីចឹងទៅណាកំណប់ជាថៃតែប៉ុន្តែព្រមដើម្បីជាអ្នកបម្រើគេចឹងទៅហើយក្រោយមកហ្នឹងមានរឿងរ៉ាវច្រូតកាត់សេចក្តីមកនៅក្នុងក្រុងរាជគ្រឹះហ្នឹងហ្នឹងឯងបាទពេលពិសាដាច់ជាងអីអីទៅមានអ្នកដែលនៅជាមួយនឹងព្រះជាហ្នឹងគឺឆ្លាតឆ្លៀសអញ្ចឹងប៉ុណ្ណាហើយបាទពេលពិសាហ្នឹងក៏ព្រះអង្គចេះស្ដាប់សំឡេងអីប្រកែតាមនឹងចឹងទៅដែរអញ្ចឹងប៉ុណ្ណាបាទពេលពិសាអង្គបានដឹងថាបរោះហ្នឹងគឺមិនមែនអ្នកកំសត់អត់ឃ្លានក្រៃក្រោអីទេអញ្ចឹងគឺលោកចេះស្ដាប់សំឡេងព្រះអង្គចេះស្ដាប់សំឡេងចេះស្ដាប់សំឡេងសត្វទៀតបាទពេលពិសាហ្នឹងហ្នឹងហើយហើយស្ដាប់សំឡេងមនុស្សហ្នឹងដឹងថាសំឡេងមនុស្សហ្នឹងអ្នកមានទ្រព្យមិនមែនអ្នកមកក្រស៊ីឈ្នួលគេទេសួរណាណាទៅក៏អត់មានណាដឹងអីអីចឹងទៅយ៉ាងបាទពេលពិសាព្រះអង្គឲ្យនាងម្នាក់ហ្នឹងឯងម្នាក់ជាធីតារបស់ព្រះអង្គដែរហ្នឹងជាមួយគ្នានឹងនាងស្នំតែនាងស្នំនៅក្នុងព្រះរាជវាំងហ្នឹងមានកូនស្រីហ្នឹងកូនជាធីតារបស់ព្រះបាទពេមវិសាហ្នឹងឯងចឹងហើយបានយកប្រាក់យកអីច្រើនទៅធ្វើជាសំសំណាក់សម្រាប់នៅនឹងផ្ទះបរោះនឹងឯងចឹងហ្នឹងហើយដល់ទៅពេលនៅទៅក៏មានបិច្ចកិច្ចកលអីចឹងដែរដើម្បីឲ្យបាននៅជាមួយណាហើយបរោះនឹងអត់ដឹងរឿងណាមិនចង់ឲ្យនៅប៉ុន្តែមុនដំបូងជាប់ជាពាក់នឹងរស់គេចេះស្លោចេះធ្វើមហូបអីឆ្ងាញ់អីចឹងទៅហើយយកចិត្តទុកដាក់ទំនុកបំរុងមើលថែអីអីនៅនឹងខ្ទមនៅនឹងផ្ទះដែលបរោះនឹងស្នាក់នៅហ្នឹងណាចឹងទៅក៏គេចេះទៅនៅមួយថ្ងៃហើយមួយថ្ងៃទៀតនៅចុះនៅឡើងទៅក៏បានកូនហ្នឹងធីតារបស់បាទពេញវិសាហ្នឹងឯងទៅក្រាន់តែថាជាមួយនាងស្នំហ្នឹងឯងដល់ចឹងទៅមិនដឹងថាយ៉ាងម៉េចទៅទៀតបើបានគេហើយហ្នឹងដល់ចឹងក៏មិនហ៊ានឲ្យទៅអីទៅណាទៅណីទៀតទេចេះតែនៅទៅហើយដល់ចឹងវាមានបញ្ហាត្រូវរកប្រាក់កាសឬរកទ្រព្យដើម្បីចិញ្ចឹមជីវិតហ្នឹងឯងមានគ្នាហ្នឹងឯងមាននាងម្នាក់ហើយហ្នឹងមានម៉ែរបស់នាងហ្នឹងចឹងវាត្រូវរស់នៅអត់មានទ្រព្យយ៉ាងម៉េចបានស្ងាត់ស្ងាត់ហ្នឹងបានទៅយកពីកំណប់ហ្នឹងម្ដងមកតែណាយកឲ្យម៉ែហ្នឹងឲ្យនាងហ្នឹងទៅដោះស្រាយទិញហូបទិញអីអីចឹងទៅហើយប្រាក់ហ្នឹងពួកនាងហ្នឹងអត់យកទៅចាយទេយកប្រាក់ពីព្រះរាជវាំងទៅចាយហើយអាប្រាក់ហ្នឹងទុកហើយបញ្ជូនមកព្រះរាជវាំងហើយប្រាក់ហ្នឹងសិតតែមានវៃត្រាតែប្រាក់តកូលសិទ្ធិនឹងឯងគេយកមកជាផោះតាងនឹងឯងចឹងក្រោយមករាជបរោះទៅចាប់អ៊ូអអ៊ូអភ្ញាក់ផ្អើលពេញទៅនឹងថាមានទោសអីនឹងឯងហើយស្រាប់តែបាត់
នាងប្រពន្ធនឹងទៅបាត់ទាំងម្ដាយរបស់ប្រពន្ធនឹងទៅមិនដឹងទៅណាហេអោអោចាប់យកមកដល់ព្រះរាជវាំងឃើញនាងប្រពន្ធឃើញម៉ែរបស់ប្រពន្ធនៅព្រះរាជវាំងណាហ្នឹងឯងបានដឹងរឿងចឹងដឹងរឿងយកទ្រព្យសម្បត្តិអីអីដែលខ្លួនឯងទៅយកពីកំណប់មកហ្នឹងសិតតែវេត្រាទ្រព្យសម្បត្តិលោកចិត្តីអីអីទាំងអស់ហ្នឹងមិនមានទោសពេកអីទេគ្រាន់តែថាបានឱកាសល្អទៅវិញទេកុំភកោសកៈហ្នឹងទេឱកាសល្អទៅវិញទេគឺបានបរិជាធានាធានាអះអាងថាជាទ្រព្យសម្បត្តិរបស់ខ្លួនមែនហ្នឹងឯងទីព្រោះមិនហ៊ានទៅនាំយកមកដើម្បីគ្រប់គ្រងអីអីវាអត់មាននរណាជាសាក់សីជាអីអញ្ចឹងទៅខ្លាំងនោះវាមានរឿងរ៉ាវទៅហ្នឹងឥឡូវបានបរិជាធានាអញ្ចឹងហើយមានអីហ្នឹងឯងបានចាត់ចែងទៅយកកំណប់ទ្រព្យគេមកដកម៉ែឪជាទ្រព្យសម្បត្តិជាថៃហ្នឹងមកហើយបានជាសោនិសាបានជាកូនប្រសារបស់បាទពេញពិសារហ្នឹងទៅណាហ្នឹងឯងមានអីទៀតនៅជាមួយភរិយាហ្នឹងអញ្ចឹងទៅបានព្រះរាជាផ្សំគុំអញ្ចឹងទៅហើយក្រោយមកព្រះរាជានាំទៅកល់ព្រះរាមានពភាបណ្ណានៅនេះវត្តវេលវណ្ណនឹងឯងចឹងបានក្រាបទូលព្រះអង្គរឿងហ្នឹងរឿងសោនិសារឿងកូនប្រសានេះនេះនាំទៅហ្នឹងឯងក្រាបទូលថាដំណើរការវាយ៉ាងម៉េចយ៉ាងម៉េចយ៉ាងម៉េចចឹងទៅគឺសរសើរទេពោលសរសើរចំពោះពុភៈព្រះរាមានពុភៈគេថាធ្វើអីអីឆ្លាតចេះគិតគូរពិចារណាជាមុនអីអីចឹងទៅបានព្រះអង្គសម្ដែងពគាថាហ្នឹងញ៉ាំងកំភៈខោសកៈនឹងឲ្យសម្រាប់សោតាបត្តផលនៅពេលនឹងទៅណាឃើញទេបានត្រង់នេះថាយៈសោភវត្តិតេណាណាចម្រើនទៅដោយយោហ្នឹងណាទាំងយោផ្នែកលោកយៈហើយទាំងលោកតរៈទៀតណាបានជាកូនប្រសាបាទពិនពិសាហើយបាននៅលោកតរៈសម្បត្តិទៀតហើយទ្រព្យសម្បត្តិអីអីមិនមានអ្នកណាមកចោតមកប្រកាន់មកដណ្ដើមអីទៅទេគឺបរិជាបាទពិសាព្រះអង្គធានាហើយហ្នឹងឯងហើយក្នុងពគាថាហ្នឹងគឺព្រះអង្គសម្ដែងមានពាក្យហ្នឹងឯងមានពាក្យនិសម្មៈនេះនិសម្មៈការេណោហ្នឹងឯងព្រោះតែចាប់ផ្ដើមពីឧត្ថានវៈតោសតិមៈតោសច្ចកម្មាសៈបាននិសម្មការេណោនឹងឯងចឹងហើយបានបន្តមកសញ្ញតាសច្ចធម្មជីវិណោអបមត្តាសយសោភិវត្តតេតេនឹងឯងចឹងមកគាថានឹងដែលកុម្ភៈខោសកៈសម្រាប់សោតាបត្តិផលទៅនឹងគឺព្រះអង្គសម្ដែងឧត្ថានវៈតោអ្នកមានសេចក្តីប្រឹងប្រែងជាយាមដែលខ្ញុំណាបានពោលថាជាហេតុដែលនាំឲ្យក្រោកឈរនឹងមកពីសេចក្តីបញ្យលពាក្យឧត្ថានវៈតោនឹងចឹងនឹងឯងឲ្យក្រោកឈរនឹងហើយនឹងឯងសតិមតោនឹងគឺជាអ្នកមានសតិនឹងឯងមានសតិឲ្យបានសុចេកម្មសៈជាអ្នកធ្វើកិច្ចការងារស្អាតការងារដែលប្រសិជ្ជៈទោសចឹងយើងរស់នៅមិនមកគឺយើងស្ថិតនៅក្នុងការសង្គ្រោះបន្ទាន់នៃជីវិតរបស់យើងដែលស្ថិតនៅក្នុងកសែនៃវដ្តដាក់ហើយជីវិតផ្លាស់ប្ដូរប្រែប្រួលមិនទៀងទាត់ស្របគ្រប់
មានជូបមានព្រាត់អីនឹងយ៉ាងណាជីវិតរស់នៅក៏យើងមិនដឹងថាត្រូវបាត់បង់ជីវិតពេលណាអញ្ចឹងគឺថាសង្គ្រោះបន្ទាន់គឺត្រូវកុំធ្វើបាបហ្នឹងឯងអញ្ចឹងឥឡូវហ្នឹងកុំធ្វើបាបហើយត្រូវប្រឹងប្រែងជាយាមបំពេញបុណ្យកុសលហ្នឹងសច្ចៈកម្មាសៈនិសម្មការេណោវាណាពិចារណាឲ្យបានល្អិតល្អន់មុនធ្វើហ្នឹងវាមានពាក្យហ្នឹងអញ្ចឹងនិសម្មការេណោហ្នឹងដែលបន្តមកត្រង់នៃចៈហ្នឹងនិសម្មការេណោហេហ្នឹងឯងអញ្ចឹងឧទ្ឋានញថលវិសេសមាវហតិតិហ្នឹងនាំមកនៅផលដ៏ពិសេសហ្នឹងឯងហើយព្រះអង្គសម្ដែងពីសញ្ញតាសច្ចៈហ្នឹងជាអ្នកសង្រួមទាំងរួមហ្នឹងឯងហើយបន្តមកធម្មជីវិណូជាអ្នកចិញ្ចឹមជីវិតដោយប្រប័យក្រហោះក៏សម្មាអាជីវោតាមក្រហោះបព្វជិតក៏សម្មាអាជីវោរបស់បព្វជិតនឹងឯងចឹងព្រះអត្ថាក៏បញ្ចូលវាចាបាបធរនៃសណៈអីហ្នឹងចឹងហើយបានមកអបមត្តាសៈហ្នឹងគឺជាឈ្មោះនៃការដែលមានសតិតគ្នាចឹងប៉ុន្តែមិនដាច់មានសតិមិនដាច់ហ្នឹងគឺបានដីថាសតតៈនឹងឯងចឹងគេថាតគ្នាអាហ្នឹងគឺសតិមតោហ្នឹងគឺបានសំដែងរួចហើយការដែលមានសតិប៉ុន្តែព្រះអង្គមកបញ្ជាក់អបមត្តសៈទៀតដោយសេចក្តីមិនប្រមាទហ្នឹងគឺមានស្មារតីតគ្នាគឺប្រព្រឹត្តទៅដើម្បីបរមត្ថប្រយោជន៍ដល់ក្រៃលែងគឺការរួចផុតអំពីគ្រប់បញ្ហាទាំងអស់ហ្នឹងឲ្យតែរំលត់នៅតណ្ហាគឺវាដោះស្រាយគ្រប់បញ្ហាទាំងអស់បញ្ហាក្នុងជីវិតហ្នឹងក៏ដោះស្រាយបានបញ្ហាក្នុងបរលោកចាំបាច់និយាយអីបើវាអត់មានការកើតផងហ្នឹងបរលោកមានខន្ធធាតុអាយតនៈដោយសារនៅមិនបានអប់រំនៅអបមត្តធម៌ហ្នឹងមិនបានអប់រំនៅអរិយមគ្គហ្នឹងដល់ទៅអប់រំអរិយមគ្គដោយអំណាចនៃអបមត្តធម៌ហ្នឹងជាបុគ្គលមិនប្រមាទអញ្ចឹងគឺថាវាអត់មានបញ្ហាអីដែលត្រូវកើតឡើងតទៅទៀតទេវិខ័យណោចិត្តសង្សារោណខេតេនិបណពវោគឺថាដូចជាដំណើរនៃវិខ័យណាស្របអញ្ចឹងដែលចូលកាន់អនុបាទាបរិនិព្វានកណាចឹងគឺនៅក្នុងការដែលពុទ្ធបរិស័ទយើងត្រូវយល់ថាបញ្ហាក្នុងជីវិតរបស់យើងគឺដោយសារតណ្ហាទាំងចំណង់អញ្ចឹងគឺយើងក៏បានស្ដាប់វិបស្សនាកថារបស់លោកគ្រូហើយគឺសំបីតណ្ហាក៏វានៅក្នុងសភាវៈធម៌សប្បេធម្មាអនត្តាហ្នឹងឯងចឹងហើយការដែលបានដឹងគ្រប់សភាវៈទាំងអស់ដែលមានការកើតឡើងនឹងវាត្រឹមត្រូវទៅតាមបច្ច័យវាអត់មានអ្វីដែលសម្រាប់ឲ្យយើងប្រទុះតោះកើតទុកមិនសុខចិត្តទេអានឹងគឺតលវិបស្សនាទាំងបានដឹងនាមរូបព្រមទៅដោយបច្ច័យគឺបច្ចខវិបស្សនាបានជាក់ច្បាស់ដោយខ្លួនឯងហើយគឺអនុមានញ្ញាណប្រព្រឹត្តទៅគ្រប់សភាវៈទាំងអស់ក្នុងអ្នកដតីជាខាងក្រៅនឹងយ៉ាងម៉េចគឺសត្វតែត្រឹមត្រូវតាមហេតុទាំងអស់ហ្នឹងឯង
យើងចេះតែដាក់ចិត្តខុសទៅថាអ្នកនេះធ្វើអ្នកនោះធ្វើមិនគួរកប់បីមិនសមរម្យអីតាមពិតគឺសញ្ញតានុបស្សនាកើតឡើងបានយើងឃើញថាវាអត់មានអ្នកណាមកធ្វើអីឲ្យយើងកើតទុក្ខមិនសុខចិត្តទេចឹងក្នុងរូបសូន្យចាណណាណណានឹងទាំងអស់ក្នុងសំឡេងក្លិនរសផតពៈធម្មរមអត់មានណណាណណាទាំងអស់ក្នុងលោកគឺសញ្ញតាអញ្ចឹងទេណាប៉ុន្តែគំនិតដែលប្រកបដោយសេចក្តីប្រកាន់របស់យើងមានតណ្ហាប្រកបដោយទិដ្ឋិអញ្ចឹងវាសម្គាល់ថាមានអ្នកដតីនឹងឯងអ្នកដតីខ្មោចព្រាយមារបិសាចអីណានៃអីចឹងទៅមកបៀតបៀនយើងតាមពិតក្នុងលោកសូន្យអត់មានណណាទាំងអស់ណាណាសញ្ញតាស្ងាត់ឈឹងណាទេអត់មានណាអត្តាទៅណាអត់មានទូខ្លួនហ្នឹងគឺសញ្ញាអតេនវេអត្តនិយេនវេសូនចាក់ខ្លួនឬចាក់វត្ថុជារបស់ខ្លួនអត់មានអ្នកណាទាំងអស់ក្នុងរូបសម្លេងក្លិនរសផតពៈធម្មារម្មណ៍បើដូចជាយើងនៅក្នុងទីវាលរហោស្ថានអត់មានអ្នកណាម្នាក់ស្ងាត់ឈឹងអញ្ចឹងណាដែលថាសូនវាអត់មានមនុស្សណាម្នាក់នៅក្នុងព្រៃនឹងនៅក្នុងទីកន្លែងនឹងវាអត់មានណាម្នាក់អញ្ចឹងរបៀបដូចអញ្ចឹងហ្នឹងឯងនៅក្នុងលោកភ្នែកហ្នឹងគឺអញ្ចឹងអត់មានណាមានតែរូបារម្មណ៍ជាអារម្មណ៍នៃចក្ខុវិញ្ញាណអញ្ចឹងឯងហើយរូបារម្មណ៍ហ្នឹងជាណាមើលបើអត់ទាំងមហាភូតរូបផងហ្នឹងព្រោះរូបហ្នឹងគ្រាន់និមិត្តរបស់ដីទឹកភ្លើងខ្យល់តាហ្នឹងឯងអត់មានបេះដូងផងហ្នឹងណាទៅកើតអត់ចិត្តអត់ចេតសិកផងហ្នឹងណាទៅកើតរូបារម្មណ៍ប៉ុន្តែជាលោកនៃការរស់នៅក្នុងគណៈឃើញហើយអាការដែលរស់នៅហ្នឹងគឺអាការឃើញហ្នឹងឯងដូច្នេះវាអត់មានជាទូខ្លួនយើងនៅក្នុងលោកដែលស្ងាត់សូន្យហ្នឹងទេគឺថាក្រាន់តែពលថាជាការរស់នៅគឺដោយសម្ដៅទៅលើជីវិតិន្ទ្រីប៉ុន្តែក៏គឺជាចក្ខុវិញ្ញាណធ្វើទស្សនកិច្ចហើយក៏រលត់ទៅនឹងឯងដែលលោកសូន្យនោះទាំងរូបធម៌ទាំងនាមធម៌សំឡេងក៏ចឹងចឹងអានឹងការពិតកាលណាបើប្រកាសឡើងយ៉ាងហ្នឹងតើមានទុកកង្វល់អីជាមួយនឹងណាទៅទៀតអានឹងបានថាការដោះស្រាយបញ្ហាវាត្រូវមកដោះស្រាយនៅក្នុងចិត្តសន្តានរបស់យើងហើយយើងនិយាយជារឿងឲ្យស្ដាប់គ្នាបានគឺចិត្តតែនិយាយទៅណាធ្វើអីណាធ្វើអីយើងនឹងត្រូវធ្វើអីត្រូវធ្វើអីនឹងវាទៅតាមអារម្មណ៍បញ្ញត្តិពីព្រោះអារម្មណ៍បញ្ញត្តិហ្នឹងក៏វាជាអារម្មណ៍ដែលនាំឲ្យមនុស្សយើងខ្វល់ពេញទឹកពេញដីហ្នឹងខ្វល់ជាមួយអារម្មណ៍បញ្ញត្តិហ្នឹងណាអញ្ចឹងគឺថាត្រូវសម្រួលអារម្មណ៍បញ្ញត្តិវាបញ្ញត្តិហើយប៉ុន្តែសម្រួលឲ្យទៅជាទៀនទៅទៅជាសិលទៅទៅជាសមថៈទៅមានការចេះដឹងទៅត្រូវចេះអត់ធន់ក្នុងការរងចាំទៅត្រូវមានសេចក្តីសន្តោសទៅគឺថាជាមួយគ្នានឹងអារម្មណ៍បញ្ញត្តិហ្នឹងត្រូវឲ្យអភ័យទៅត្រូវឲ្យទៀនក៏ឲ្យទៅជាមួយនឹងអារម្មណ៍បញ្ញត្តិហ្នឹងត្រូវលះបង់ទៅជាមួយនឹងអារម្មណ៍បញ្ញត្តិហ្នឹងព្រោះមនុស្សពេញផែនដីទាំងអស់ដែលខ្វល់សប្តាហ៍ហ្នឹងខ្វល់ជាមួយនឹងអារម្មណ៍បញ្ញត្តិហ្នឹងតើហ្នឹងឯងទាំងដូច្នេះក៏យើងត្រូវតែតម្កល់ចិត្តឲ្យល្អជាមួយនឹងរឿងទាំងអស់ហ្នឹងដែរហ្នឹងឯងដើម្បីអីដើម្បីហាមឃាត់អាខ្វល់ក្នុងចិត្តរបស់យើងនេះឲ្យវាមកជាទៀនវិញឲ្យមកជាសិលវិញឲ្យមកជាសេចក្តីសន្តោសប្រពន័យអធិស្ស្រ័យឲ្យអភ័យវិញវាដូចជាយើងមានភិយាស្វាមីអីចឹងអាហ្នឹងអារម្មណ៍បញ្ញត្តិហើយតើហ្នឹងឯងបើយើងមិនរៀបចំជាមួយនឹងអារម្មណ៍បញ្ញត្តិហ្នឹងឲ្យចិត្តយើងស្រួលទេធ្វើម៉េចវាចម្រើនទៅដល់វិបស្សនា
បើវាកង្វល់ជាមួយនឹងរឿងបញ្ញត្តិនឹងទៅហើយធ្វើម៉េចនឹងយើងទទួលយកធម៌របស់ព្រះដែលមានពភៈហើយមកពិចារណាឲ្យកើតទៅជាវិបស្សនាដើម្បីដឹងបរមត្តនឹងទៅកើតនឹងឯងអ្វីអ្វីក៏សិតតែបរមត្តហើយប៉ុន្តែដល់តែបញ្ញាអត់កើតវាអត់មានបច្ច័យសិតតែរឿងខ្វាយខ្វល់ទៅអញ្ចឹងវាធ្វើឲ្យបញ្ញាដែលត្រូវកើតនឹងអន្តរាយទៅវិញអស់ទៅអញ្ចឹងគឺថាជាមួយគ្នានឹងការរស់នៅត្រូវតែសម្រួលចិត្តរបស់យើងនឹងជាមួយនឹងអារម្មណ៍បញ្ញត្តិនឹងឲ្យស្ងប់ទៅក្នុងលំដាប់នៃទៀននៃសិលសេចក្តីសន្តោសការឲ្យអភ័យគឺត្រូវបរិច្ចាគត្រូវលះបង់អ្វីទៅតាមនឹងចឹងប៉ុន្តែឲ្យត្រូវយល់អ្វីដែលយើងធ្វើបានយើងប្រឹងប្រែងឲ្យណានៃទៅអ្វីដែលធ្វើមិនបានទេក៏ហីទៅកុំទៅតាមអំណាចនៃតណ្ហាចិត្តចង់ខ្លាំងចង់បកកែចង់ឈ្នះអីវានាំតែដុតរោលចិត្តសន្តានរបស់យើងទៅទេចង់ចាំទុកថាអ្វីៗទាំងអស់ក្នុងលោកនេះវាអត់មាននរណាយកអីបានទេវាជាបោះក្នុងលោកនេះទេតែភ្នំវេបលណាដែលភ្នំធំជាងគេនៅក្នុងនគរមគធៈហ្នឹងគឺថាតាំងអំពីក៏កើតផែនដីមកនរណាក៏ប្រកែកប្រកាន់ហួងហែងរួចទៅមើលមើលតាំងពីពុទ្ធកកសន្ធោបកោណាគិមនោបកសបោមកដល់ឥឡូវហ្នឹងនៅតែភ្នំវេបលហ្នឹងនរណាដដើមគ្នាអីអីហ្នឹងក៏ចាក់លោកហ្នឹងទៅអស់ទៅហើយទីបំផុតភ្នំវេបលត្រូវទៅរលាយជាមួយផែនដីនោះហ្នឹងឯងមាននរណាយកបានអីទៅទេត្រូវវិនាសដោយភ្លើងឆេះកាប់ចឹងទៅអានឹងដូច្នេះយើងក៏បីដោះស្រាយនៅគ្រប់បញ្ហាទាំងអស់ដោយការកំចាត់បងនៅតណ្ហាក្នុងចិត្តសន្តានរបស់យើងហើយកិច្ចនេះដែលយើងត្រូវធ្វើបានមាននរណាគេមកហាមឃាត់មិនឲ្យយើងប្រព្រឹត្តបរិបត្តិកំចាត់បងនៅកិលេសក្នុងចិត្តសន្តានរបស់យើងកំចាត់បងលោភៈទោសៈមោហៈនឹងយើងធ្វើណានៃទៅមើលមើលនរណាគេមករឿងអីយើងអត់ទេនឹងឯងសង្គ្រាមយើងជាមួយនឹងកិលេសហ្នឹងគឺសម្រាប់ពុទ្ធបរិស័ទយើងនឹងដែលជាអ្នកបម្រើបរតនត្រ័យនឹងគណៈដែលព្រះអង្គមិនមានត្រូវការប្រយោជន៍អីពីសត្វលោកដើម្បីព្រះអង្គទេឲ្យតែសត្វលោកដោះស្រាយបញ្ហាខ្លួនឯងបានឈ្មោះថាបូជាព្រះអង្គហើយគេថាសម្លាប់កិលេសកាត់ក្បាលមារថ្វាយព្រះយើងនិយាយអញ្ចឹងទៅគឺកិលេសមារហ្នឹងណាក្បាលរបស់កិលេសហ្នឹងគឺអវិជ្ជាទាំងហ្នឹងថាកិលេសៈសិសៈបាទរបស់កិលេសហ្នឹងអញ្ចឹងក្រណែជាការបញ្ជាក់ចំពោះបញ្ហាសទ្ធានិងបញ្ញាហ្នឹងគឺបើថាវាអត់មានទេអាហ្នឹងអត់មានបត្រៃសនៈគុំទេបើណាពីព្រះអង្គធួសទ្ធានិងបញ្ញាហ្នឹងចឹងបើអត់មានហើយអត់ហើយបើណាមិនមែនយកត្រង់តែមាត់ថាទេនឹងឯងដូចជាពោធិរាជកុមារអីចឹងគឺថាសូមបីព្រះមេត្តានឹងថ្វាយបង្គំព្រះអង្គសូមឲ្យកូនសូមឲ្យបុត្រខ្ញុំព្រះអង្គនឹងបានដល់ព្រះពុទ្ធព្រះសង្ឃនឹងក៏ត្រៃណគមនឹងអត់មានអច្ឆតកៈអីទៅកើតទេចឹងគណៈវាតលតែប្រកបដោយចិត្តនឹងឯងតលតែមានសទ្ធាមានបញ្ញាមានចេតនាប្រកបជាមួយនឹងចឹងទៅបានសម្រេចទៅជាបញ្ញកម្មនឹងទៅបានហ្នឹងឯងប៉ុន្តែដល់តែពេលប្រសូតមកហ្នឹងក៏មិនតន់ដឹងអីមេដាហ្នឹងក៏បីពួរទៅសុំឲ្យបុតដល់បត្រៃណគមដែរប៉ុណ្ណឹងក៏មិនតន់បានទាល់តែបានដឹងក្តីឡើងមេដាហ្នឹងប្រាប់បុតហ្នឹងទៅបានចាប់ដើមមានសទ្ធាមានបញ្ញាមានចេតនាឡើងអាហ្នឹងបានសម្រេចហើយអាហ្នឹងឲ្យយើងឃើញអង្គធម៌អញ្ចឹងប៉ុន្តែគ្រាន់តែ
ាបាទសិកាវណ្ណនេះសាក់សួរសធានបញ្ញានឹងកម្រិតណាទើបសមាធិនបត្រៃសរណគមនឹងឡើងគឺសមាធិនដោយតួសធាដោយតួបញ្ញាខ្លួនឯងនឹងដែលបានស្ដាប់នៅពធัวទៅគឺថាបានជ្រួតជ្រាបនៅគុណនៅពុទ្ធពធัวប្រសងនឹងក៏បញ្ញាក្នុងចិត្តឡើងតែម្ដងទាំងប៉ុណ្ណាគឺថាជាអ្នករាប់អានពុទ្ធសាសនាខ្លួនឯងហ្នឹងគឺថាបានតាំងចិត្តថាជាអ្នករាប់អានពុទ្ធសាសនាដល់ពុទ្ធពុទ្ធសង្ឃជាទីពឹងទីរលឹកហ្នឹងឯងទោះជាញាណវិបយុត្តប្រជាបញ្ញាក៏អាចប្រព្រឹត្តទៅបានហើយត្រូវស្ដាប់ពធរឿយរឿយទៅឲ្យចម្រើនសទ្ធាទៅប្រកបដោយបញ្ញាតាមក្រោយទៅទៀតទៅវាចម្រើនទៅតាមក្រោយទៅទៀតហ្នឹងឯងចឹងគឺឲ្យតែមានសទ្ធាទៅបានដឹងថាមានពុទ្ធសាសនាមានពធមានប្រសងនឹងសំបីប្រសិជ្ជាបញ្ញាក៏ដោយគឺថាជាការចាប់ផ្ដើមហើយចឹងហើយអប់រំទាំងអប់រំសទ្ធានឹងឲ្យប្រកបទៅដោយបញ្ញាតាមរយៈនៃការស្ដាប់ពធបត្រៃបីដកណាប្រការស្ដាប់នឹងហើយដែលនាំឲ្យចម្រើនសទ្ធារហូតដល់យោនិសោមអ្នកសិការៈនឹងនឹងឯងហើយចំពោះការធ្វើទានចំពោះសង្ឃអីហ្នឹងក៏បង្កើតបានរៀបរាប់ហើយតែបញ្ជាក់ឧទាហរណ៍ដូចជាការដែលយើងមានចិត្តបង្អោនទៅកាន់ព្រះនិព្វានទាំងដែលយើងមិនទាន់បានដឹកនៅព្រះនិព្វានជាអារម្មណ៍នឹងយ៉ាងណាប៉ុន្តែយើងបានស្ដាប់មកទាំងហើយនឹងការអប់រំចម្រើនវិបស្សនាបានដឹងវត្តដាក់ទៅក៏មានញាណក្នុងសន្តិបទដោយសវនៈមយញ្ញាណគឺជាបញ្ញាដែលសម្រេចដោយការស្ដាប់ហ្នឹងណាគឺមានវិបស្សនាហ្នឹងជាឧបការៈបានដឹងថាការអស់ទៅនៃវត្តដាក់នឹងឯងគឺជានិរោធៈរិយសច្ចៈនឹងឯងចឹងយ៉ាងណាការដែលបានថ្វាយទៀននេះគឺថាយើងបានស្ដាប់មកដឹងថាមានព្រះអញ្ញាកោណ្ឌញ្ញៈហើយមានបញ្ញវគិមានព្រះយោមានសម្លាញ់របស់ព្រះយោហោហែមកផត្តវគិយៈអីអីទាំងអស់នឹងទាំងហើយបានបាសកបាសិកាអីអីនឹងដែលដើរតាមផ្លូវមគ្គធ្លាក់ចូលទៅក្នុងក្រមសង្ឃសង្ឃសរណង្គឆាមនេះក៏ប៉ុន្តែនៅក្នុងការដែលយើងបានថ្វាយទានដូចជាកឋិនទាននេះគឺនៅក្នុងវាចារបស់យើងគឺថាវេថ្វាយសង្ឃចឹងសង្ឃសៈទេមគ្គនឹងដែលប្រព្រឹត្តទៅនៅក្នុងព្រះវិន័យត្រូវតែវេថ្វាយសង្ឃអញ្ចឹងចឹងក្នុងអីម៉ាំងកឋិនជ័យវរੰសានិសង្ឃសង្ឃសង្ឃសៈទេមគ្គណាគឺយើងបង្អោនទៅក្នុងប្រសងណាប្រសងក្នុងសាសនាមណ្ឌលប្រសងដែលយើងបានដឹងថាបានត្រួតត្រងសម្ពុតការសាវកនឹងចឹងក៏ណាហើយចំពោះប្រសងដែលយើងជ្រះថ្លាដោយអំណាចសទ្ធានិងបញ្ញាបានយកជាសរណៈជាទីរលឹកនឹងជាមួយនឹងព្រះពុទ្ធជាមួយនឹងព្រះធម៌នឹងដែលជាបាទត្រៃណគមនឹងសទ្ធានិងបញ្ញានឹងជាបាទនៃលោកតរៈនឹងគឺសទ្ធានិងបញ្ញាដែលបានដល់ពុទ្ធធម៌ប្រសងហើយនឹងបញ្ញាបានជ្រួតជ្រាបនៅគុណហ្នឹងអញ្ចឹងគឺទទួលយកពធហ្នឹងឯងមកប្រព្រឹត្តបរិបត្តិបូជាពធហ្នឹងគឺការបរិបត្តិឲ្យសម្រេចឡើងនៅបដិវេធៈហ្នឹងអញ្ចឹងទៅលោកុត្តរៈហ្នឹងក៏កើតឡើងដោយអំណាចដែលយើងទទួលយកពធដែលជាអាវាទរបស់ព្រះអង្គហ្នឹងដែលជាព្រះសទ្ធម្មគឺបរិយត្តិសទ្ធម្មហ្នឹងឯងមកប្រព្រឹត្តបរិបត្តិតាមហ្នឹងអញ្ចឹងទៅនឹងគឺมันមានបញ្ហាអីទៀតទេ
ហើយពេលវេលាក៏មួយប៉ុណ្ណឹងដើម្បីបានទៅពើមាសណាសំគូដូចតាសន្យាម៉ោង3កន្លះណាហ្នឹងម៉ោងប៉ុណ្ណឹងហើយលើហ្នឹង3អាមួយចាំទៅដល់មុននឹងបន្តិចក៏បានហើយនឹងនៅខាងវត្តទូពូម៉ោង5ចាំដោយក្តីជ្រះថ្លាសូមអនុមោទនីសូមត្រេកអរអនុមោទនានៅធម្មកថារបស់លោកគ្រូកម្រិតជាម្ចាស់ហើយញាតិញោមក៏បានណែបូជាពធច្រើនណាស់អញ្ចឹងគឺក្នុងនោះបាសិកាអង្គរតរេបាសិកាយ៉ែមឡរ៉ានិករលឹកបងវ៉ាន់មនីក៏បានចូលរួម50ដុល្លារម្នាក់ម្នាក់50អ្នក50ណាក្នុងកម្មវិធីបងកថានទាននឹងបាសិកាចាន់ថេងថាវរីនិងស្វាមី10ដុល្លារលោកម្ចាស់តាឥន្ទ្រិយសង្វរោសហូត40000រៀលពុទ្ធបរិស័ទ300000រៀលបាសក់ឡាយសខំគ្រូធម្មាចារ្យទាំង100000រៀលបាសិកាសាមរងបូជាបាសិកាសផារីខុតបន្ថា20000ជាសនាវីណា20000ណាមានឈ្មោះអត់ឃើញលុយណាហើយបាសិកាមកវណ្ណា10000បាសិកាសៀនគឹមធីហើយឈៀនគឹមធីនៅខាងខាប់ប្តីនៅខាងងងរស័យបាសិកាផងយឿនណា10000រៀលបូជាពធោណាហើយបាសិកាលន់វណ្ណាពុំធីរិកាហេនរិតបាសិកាពុំសកលធេព្រមនឹងចៃចៃបូជាពធោណា200ដុល្លារសូមអនុមោទនានឹង200ធំទៅទៅណាខ្លាំងតិចបាសិកាពុំសានីនៅកូនចៅ40000រៀលបាសិកាយុនឈុនប្តីសម្បត្តិ30000រៀលសរុប70000រៀលបាសិកាសៀងហុង30000រៀលបាសិកាហ៊ុនហេងបាសក់តេមពេញឡុង100000រៀលបាសិកាជាស៊ីណាព្រមទាំងកូនចៅ10ដុល្លារបាសិកាកៅអ៊ីមឡាក់បាសិកាសេវទី10កៅលីហេ10ដុល្លារទាំងណាហើយប្រាក់បូជាពធប្រវត្តិសាស្ត្រឡានមាក់វុត80000រៀលបាសក់បាសិកាអ្នកមាបាសិកាអោមវងសំខាន់នឹងកូនចៅ100ដុល្លារហើយបាសិកាងៅលេងងៅលេងសៀវហេងកូនចៅបូជាពធសាស្ត្រ40000រៀលបាសិកាអង្គរតរីបាសក់ប៊ូហៅនាង50ដុល្លារបាសិកាឡូរ៉ាយឹមនិងបាសិកាបាសក់សំណាងយឹមសំណាងយឹម50ដុល្លារបាសិកាអ៊ុយសនីព្រមនឹងកូនចៅងើធោ50000រៀលពុទ្ធបរិជិទ្ធពធោលោកម្ចាស់លេសនារបស់លោកគ្រូជាម្ចាស់មលែនរៀលក្រុមពុទ្ធបរិស័ទមហាសង្ឃៈណាសូមគោរពបងភូមិផងតែមិនមើលនៅជ្រុងបាទហើយបាសក់កុយសធនបាសិកាខាត់ការបរិជិទ្ធពធោ40000រៀលបាសិកាអូកំអូនអេសកំបូជាពធ50000រៀលបាសិកាហៃសុកមានហៅនាងបូជាពធ30000រៀលបាសិកាយុនផាឡា20000រៀលជាសថារីហើយកោយបូជា10ដុល្លារណាហើយបាសិកាគឹមនីមណាបាសក់សៅសោតសភ័ក្របាសិកាចកលីហោព្រមទាំងកូនស្រីបូជាពធ15ដុល្លារឡៅឈៀវខួយបាសិកាផែស៊ីលៀងបូជាពធ100000រៀលមាសអេងហើយសំអនបូជាពធ44000រៀលណាលោកគ្រូធម្មរិតអឺសៅ10ដុល្លារបាសិកាមិញសិន្ទរា10ដុល្លារបាសិកាពោធិ៍ទ្វីនៅម្ដាយ10ដុល្លារបាសិកាជួនស៊ីមហូនបាសិកាជួនស្រី10ដុល្លារបោះសក់តែបង្កងបាសិកាថាមនី5ដុល្លារបាសិកាស្ថារិនមិញស្ថា5ដុល្លារពុទ្ធបោះសក់គ្រប់កថាទាំងអស់100អង្គ2អ្នក123000រៀលហើយបាសក់បាសិកាសុយហុងសុយហុងមកមកមកទឹកបន្លែណាបូជាពធគ្រប់កថាពីថ្ងៃនេះទៅ300ដុល្លារបាសិកាប៉លហេ
ហេថាប៉លបតុមប៉លសមុខបូជាពធគ្រប់កឋិនពីថ្ងៃទៅ80ម៉ឺនរៀលបានសការលឹមជួនកូនចៅបូជាគ្រប់កឋិនពីថ្ងៃនេះទៅ110ដុល្លារបានសការបូរីព្រមទាំងកូនចៅ50ម៉ឺនរៀលហើយបានសការផារី10ដុល្លារបានសការនួនមេលីនិងស្វាមីធម្មញាធម្មិត90ម៉ឺនរៀលហើយលោកអង្ញាសេងឆៃអូនិងមាបានសការកាំងឯណៃព្រមទាំងកូនចៅបូជាពធ100ដុល្លារប្រាក់ចូលប៉ុន100ដុល្លារបានសការសេងម៉ារឌីព្រមទាំងអ្នកម្ដាយចូលប៉ុនពីបូជាពធ20000រៀលបានសការសេរ៉េតសាវ៉េត20000រៀលទូណារ៉ា20000រៀលបានសការតាំងប្រុសជើងនៅបងតួន50000រៀលបានសការធីតាដាវនិងស្វាមីខេវិន5ដុល្លារបានសការតាំងលីគៀង10ដុល្លារបានសការជាសនាវី20000រៀលបានសការថាប់ឡង់ថាប់ឡង់20000រៀលពុតបោស័ក56000រៀលកងផូលីអ្នកម្ដាយកូនចៅ10ដុល្លារកងបានសការកងកញ្ញា50000បានសការសុំសុខមួយនៅស្វាមីណា10ដុល្លារនៅអរគុណបាសការសុំសុខមួយអត់បានទៅនៅផ្ទះនឹងទេនៅផ្ទះបងសហ្នឹងឯងចិត្តលោកគ្រូបាសការប៊ុនសរន20000រៀលបាសការច័ន្ទលៀងនិងលោកអង្ញាសុខសុខាបូជាពធ50ដុល្លារបាសផាន់ផោកនៅលោកគ្រូធម្មចារព្រមទាំងញាត100000រៀលនិង20ដុល្លារហើយលោកក្រុមស្តាក្រុមតាញ់50000រៀលណា2ដុល្លារទៀតហើយនឹងចុងក្រោយនេះបាសការវ៉ាន់ម៉ូនីបូជាពធ5ដុល្លារសូមអនុមោទនាប្រាក់500ដុល្លារមើលថា500ឃើញ5ដុល្លារ500ដុល្លារទេណាបច្ច័យ4អំណិត100ដុល្លារបច្ច័យ4លោកគ្រូអឺសៅ100ដុល្លារបច្ច័យ4លោកគ្រូលោកម្ចាស់ព្រះបញ្ញាបញ្ចោតា100ដុល្លារបច្ច័យ4អំប្រុស100ដុល្លារអត់ដល់លោកគ្រូនេះអត់មានលោកគ្រូណាលោកគ្រូអត់អត់ទេណាអាយុខ្ញុំចូលមកមកខាងណាណាហើយជាផ្នែកចាប់ជាគ្រូធម្មទេសន៍មកតាមគ្រូជាទៀតណាតាមព្រះសាសនាព្រះវត្តសូមព្រះពុទ្ធសាសនាហើយយើងទីណាព្រះវន្តសាសនាសាយទូទៅពេញសកលលោកសូមអាយលោកទាំងមូលបានប្រកបដោយសន្តិភាពព្រះសាជាមនីសង្គមត្រង់ត្រាតាណាហេសន្តិបរិញ្ញសុខាន់ពុំមានសេចក្តីសោកអំពីសេចក្តីស្ងប់ឡើយសូមអនុមោទនាបានចំណាប់ការគ្រូអគ្គនិមិត្តគ្រូខាងនិមិត្តសាយនិមិត្តគ្រូនិយាយចំណិត្តបងណាគឺសូមជាញោមបងសាអរទីទេគូជាពធស្នាពធទេសនានៅវិលប្រទេសទាំងអស់អង្គអង្គគ្នាសូមអនុមោទនាយេតធម្មាអតិតាចាយេតធម្មាអនាតាបញ្ចំសញ្ញាចាយេធម្មាអេសាពតិសុមនមោទនីជាញាណរបស់សាស្ត្រីអង្គសន្និបាតជាគ្រូចន្ទធម្មេសនាគ្រូខាងនេះឃើញតងមកតាមតងអត់តងបាទណាអត់ហ៊ានចូលតាម
ស្ពានដែលដោតត្រង់ផងមកពីឃើញហ្នឹងហើយមនុស្សចាញ់ទៅច្រើនឃើញចូលតាមស្ពាននោះបត់មកបានជួបតងណាមកតាមតងបានអរគុណអ្នកដោតតងដែរបានណារកផ្លូវឃើញហើយហាងគុំជុំបែរនេះបត្រៃរដ្ឋដែលជារតនៈដល់ដំដំភាសាពុះពោះលើខ្លួនហាងគុំគុនចាស់ប្រសងណាទាំង7ព្រះអង្គទាំងមន្តគង់គេឋានបនឲ្យផាប់តៃអនុគ្រោះនឹងឲ្យសេចក្តីគោរពកោតក្រែងជាតំណាងនៅក្នុងពិធីបន់នេះដែលប្រពចំពោះសម្ពុតការសាវកនឹងឯងចឹងដែលជាតងជ័យរបស់ឥសីអ្នកស្វែងរកនៅគុណធម៌ចឹងគុណពាក្យថាឥសីនឹងព្រះសម្មាសម្ពុតនឹងជាមហាឥសីចឹងគុណមហាឥសីនឹងឯងដែលបូកពាក្យនឹងចូលគ្នាទៅទៅជាមហាឥសីចឹងណាព្រះសម្មាសម្ពុតបរមគ្រូព្រះមហាសីទី7អញ្ចឹងយើងឃើញថារាប់ពីព្រះសម្មាសម្ពុទ្ធវិបស្សីមកអញ្ចឹងចឹងគណាព្រះសម្មាសម្ពុទ្ធវិបស្សីព្រះសម្មាសម្ពុទ្ធសិក្ខាព្រះសម្មាសម្ពុទ្ធវិសុភូ3អង្គរួចទៅក្នុងផាតកាត់ហ្នឹង4ព្រះអង្គព្រះសម្មាសម្ពុទ្ធកកសន្ធោបកោណាគមនោបកាសបោនិងព្រះសមណគោតមរមគ្រូជាគម្រប7អញ្ចឹងទៅអញ្ចឹងពាក្យថាឥសីហើយនៅក្នុងគាថារបស់នាថបិនិកទេវបុត្រហ្នឹងក៏បានពោលពាក្យឥសីហ្នឹងអ៊ីទាំងហេតាំងចេតវនាំអិសិសង្ឃនិសេវិតังអាវតังធម្មរាជេនៈបៃតិសង្ជៈអ្នកនាងមមមានពាក្យអិសិសង្ឃនិសេវិតังបាទទី2នេះគឺវត្តចេតពុនមានប្រយោជន៍ជាទីគង់អាស្រ័យនៅនៃពូអិសិណាយើងប្រែសង្ឃហ្នឹងថាពូណាអិសិសង្ឃហ្នឹងគឺថាជាទីគង់នៅនៃសំអញ្ចឹងទៅក៏បានជាទីគង់នៅនៃសំដែលជាអ្នកស្វែងរកនៅគុណកណាអិសិហ្នឹងប្រែថាស្វែងរកស្វែងរកនៅគុណស្វែងរកឃើញហើយណាបានសម្រេចហើយបានដល់ហើយនិរោធអរិយសច្ចៈកណាជាបឋមរតនៈទីគោរពជាអរមណាធិបតីកណាព្រះនិព្វានទេនិរោធអរិយសច្ចៈហ្នឹងទេកណាហើយព្រះឧបលៃហ្នឹងក៏បានប្រកាសសម្ដែងបន្ធេទីស្វាមៈកាសាវង្សឆត្តិតังមលហមគ្គតังចេរសាអញ្ញលង្កត្ថាវន្តិតពំអិសតិជាង
បានឃើញនៅក្នុងពុទ្ធកាសាវៈដែលគេចោលនៅក្នុងផ្លូវប្រឡាក់ប្រលោះទៅដោយរបស់សៅម៉ងអីហ្នឹងយ៉ាងណាក៏ដោយក៏កបីធ្វើនៅអាន់ជេលីរៀបដៃ10ដាក់លើសេរសានមស្សការថ្វាយបង្គំនៅទំជ័យរបស់អេសីណាវន្តិតបាំងអេសតិចាងទាំងក៏ដែរនឹងគឺបន្តមកមកគាថាទៀតហ្នឹងក៏មានពាក្យទងជ័យរបស់អេសីនឹងដែលព្រះសម្មាសម្ពុទ្ធគ្រប់គ្រប់ព្រះអង្គទ្រង់បរិសុទ្ធនៅក្នុងសម្ពុទ្ធកាសាវៈនឹងឯងចឹងក៏ណានឹងដោយក្តីជ្រះថ្លារួមដោយកិច្ចនមស្ការនៅក្នុងពិធីបុណ្យកឋិនទាននេះនឹករលឹកដល់ព្រះថេរីប្រធេរៈអីជាច្រើនដែលបានសិក្សាពុទ្ធបរិស័ទយើងគឺសិតតែជាអ្នកត្រួតត្រងនៅក្នុងសម្ពុទ្ធកាសាវៈនឹងឯងចឹងហើយព្រះអង្គប្រទានចំពោះប្រនាងថេរិកាថេរីតាំងពីភិក្ខុនីទី1ក្នុងអេកនិបាតនឹងព្រះអង្គទ្រង់ប្រកាសសម្ដែងសុខខੰសុបាហេថេរកេកត្វាចោលេនបារតាឧបសន្តោហេតេរាគោសកកដេកង្វៈកំភិយំមនាលនាងថេរកានាងចូលយើងប្រែតាមសុបាហេនឹងថាដេកលក់សុខខੰសុបាហេដេកលក់ជាសុខក្នុងនៃពេតដេកហ្នឹងមិនតម្ដៅយកសੰសតអីទៅចឹងទេគឺក្នុងអត្តន័យថានៅជាសពគ្រប់អរិយាបទទាំង4សពក្នុងផលសមាបត្តិចឹងទៅចឹងចុះណាដោយចាត់ថ្វាចៅលែនបារុតាហ្នឹងធ្វើនៅជ័យវរបាំងស្គូលណាស្លៀកដណ្ដប់នឹងឯងចឹងស្លៀកដណ្ដប់នៅសម្ពុតកាសាវៈហ្នឹងចឹងហើយព្រះអង្គក៏ទ្រង់ត្រាស់ទៅតាមបំណងនៃអ្នកដែលស្លៀកដណ្ដប់សម្ពុតកាសាវៈហ្នឹងឯងគឺកំចាត់បងនៅរាគៈហ្នឹងឲ្យអស់ទៅណាឲ្យសាបសូន្យទៅដុតឲ្យខ្លោចទៅឲ្យឆេះអស់ទៅដូចជាបន្លែស្ងួតក្នុងឆ្នាំអញ្ចឹងសព្វកដេកង្វៈកំភិយំអញ្ចឹងបសន្តោហេតេរាគោហ្នឹងរាគៈរបស់នាងចូលស្ងប់រងាប់ទៅហ្នឹងគឺក្រោមម្លប់សម្ពុតកាសាវៈហ្នឹងត្រូវនឹងការអស់ទៅនៃសេចក្តីទុកទាំងពួងទាំងក៏ណាស់អញ្ចឹងពុទ្ធបរិស័ទបងប្អូនស្រីប្រុសទាំងអស់បានប្រារព្ធពិធីបុណ្យកឋិនទានហ្នឹងខ្ញុំបកណ្ណាក៏បាននឹករលឹកដល់សម្ពុតកាសាវៈហ្នឹងគឺយើងធ្ងន់នៅក្នុងទងជ័យរបស់ឥសីហ្នឹងអញ្ចឹងបើដល់ច្រើនផងដែរយើងបែងាកទៅក្នុងការបានចំណូលប្រាក់ថវិកា
ដើម្បីកសាងធ្វើអីធ្វើអីចឹងទៅវិញទៅនឹងឯងចំណែកទងជ័យអិស័យសម្ពុតកាសាវៈហ្នឹងក្រាន់តែជាការប្រពៃពិធីទៅទេមិនបានជាធ្ងន់ចិត្តដិតអារម្មណ៍អីទៅជាមួយគ្នានឹងទងជ័យរបស់អិស័យសម្ពុតកាសាវៈជាគ្រឿងស្លៀកដណ្ដប់របស់អ្នកដែលមានចិត្តបង្អោនទៅរកការអស់រាគៈអស់អាសវៈនោះនោះទេចឹងគឺធ្ងន់ចិត្តមកក្នុងការកសាងហ្នឹងក៏ជាចំណែកមួយហើយពីព្រោះដូចជាកត់សាលាព្រះវិហាររបងខ្លោងទ្វារអីចឹងហ្នឹងឯងជាទីគង់អាស្រ័យនៅនៃសង្ឃឬក៏ជាបោសថាគារឬក៏ជាឧបដ្ឋានសាលាហ្នឹងឯងគ្រាន់តែថាថ្ងៃណាពេលណាក៏យើងធ្វើបានអត់មានដោយថាកឋិនកត់កឋិនសាលាកឋិនព្រះវិហារអីទេមានតែកឋិនចៃវរដែលក្នុងរយៈពេលវេលា29ថ្ងៃហ្នឹងហើយចាប់ពីម្សិលមិញមកក៏កាសធិបតិចគណៈនឹងឯងលើអំប្រុសថាពឹកមិញថាតុនិយមថាតិចច្រើនថ្ងៃផងហ្នឹងឯងអញ្ចឹងហើយជាបច្ច័យធ្វើឲ្យនឹករលឹកដល់ដំណើរធម្មយាត្រាដែនដីពុទ្ធភូមិណាគុណចាស់ក៏នាំក្រុមចេញទៅរឿយរឿយចេញទៅមុនហើយហើយស្អែកស្អែកអីហ្នឹងក៏មុនចេញទៅទៀតប្រហែល10ថ្ងៃអីលះខែអីចឹងទៅគុណចាស់ព្រះធម្មមាននុនវត្តព្រះមហាគុណកតក៏មុនទៅទៀតមួយពុទ្ធបរិស័ទខាងលោកគ្រូធម្មាចារ្យអមរយាខាងប៉ោយប៉ែតអីទៅទៀតចឹងទៅសូមនិមន្តបានទីក្ដីសុខមួយក្រុមធម្មយាត្រាទាំងកណាបានទីក្ដីសុខអត់មានបញ្ហាអីទៅនាំនៅទីក្ដីរីករាយប្រកបដោយសោមនស្សវេទនាក្នុងមហាកុសលទាំងកណាហ្នឹងហើយហើយខ្ញុំកណាត្រេកអរជ្រះថ្លាព្រមដោយការនឹករលឹកដែលធ្លាប់បានទៅហើយក៏ចងចាំទីកន្លែងនោះនោះហើយមករួមមួយលោកគ្រូទាំងពីរជាមួយគុណចាស់ព្រះអង្គព្រះបញ្ញាបច្ចុប្បន្នតើបានរីករាយក្នុងកិច្ចការងារធម្មទានអញ្ចឹងទៅក៏ដូចធម្មយាត្រារាល់ថ្ងៃអញ្ចឹងដែរទៅកណាជួបជុំគុណចាស់ញាតិញោមហើយក៏បងអោនចិត្តទៅក្នុងដែនដីពុទ្ធភូមិហើយក៏ធម្មយាត្រារួមទាំងអស់អង្គទាំងអស់គ្នាក្នុងដំណើរដង្ហែពុទ្ធអង្គទៅកាន់ទីបំផុតទឹកបរមសុខគឺព្រះនិព្វាននឹងនឹងគឺធម្មយាត្រាមិនវិលវិញចឹងណាតែកាន់ការរំលត់នៅលោភៈទសៈមោហៈគឺថាជាដំណើរតភពជាតិកំណើត
ចាំតែមិនតែមួយជាតិនឹងតែទេតាមដំណើររបស់សង្ខារធัวដែលវានៅមានបច្ច័យនៃវត្តដាក់នឹងចឹងក៏ណាឲ្យតែពុទ្ធបរិស័ទយើងបានបរិបត្តិចឹងទៅគឺជាដំណើរផ្លូវហើយក៏ណាកំណត់ដឹងនៅដំណើរនៃជីវិតក្នុងវត្តដាក់នឹងគឺជាតំណរនៃសង្ខារធัวសត្វចឹងទៅហើយមានបញ្ញាមានបញ្ញាដែលជាបារមីបន្តបន្តមកដល់វីរិយៈបារមីចឹងគាត់ណានឹងត្រូវសំដែងរៀបរាប់ពីលំដាប់នៃបារមីហូរហែទៅបានត្រឡប់ទៅរៀបរាប់ចាប់ដើមនៅក្នុងវគ្គផ្សេងទៀតចាប់តាំងពីទៀនមកទៀតចឹងមកចឹងក្នុងពធដែលសំដែងពីបារមីនឹងមានច្រើនណាច្រើនពូច្រើនមុខច្រើនផ្នែកចឹងទៅចាប់ដើមតាំងពីគុណចាស់ព្រះអង្គព្រះបញ្ញាចូលតើមានហាប់តីដើម្បីថាហើយខ្ញុំមិនអាចបានសើរើនៅក្នុងដោយសិភើជំនួយសតិឬក៏នៅក្នុងបារមីជាដើមហ្នឹងអញ្ចឹងក៏ចាប់ផ្ដើមលំដាប់លំដោយមកត្រង់ដែលបញ្ញារួចទៅវីរិយៈហ្នឹងណាវីរិយៈបន្តពីបញ្ញាទៅណាប៉ុន្តែនៅក្នុងលំដាប់លំដោយហ្នឹងវាមានការចាប់ផ្ដើមទី1ហ្នឹងរបៀបដូចជានិកមៈហើយបញ្ញាដែរក៏ណាហ្នឹងចាប់ដើមគឺព្រោះមានបញ្ញាបានដឹងអំពីសេចក្តីស្ងប់ក៏ណាដែលជាសម្បជញ្ញៈធនៈសមថៈក៏ណាសម្បជញ្ញៈហ្នឹងគឺបញ្ញាបញ្ញាដឹងសេចក្តីស្ងប់ហើយបានអប់រំចម្រើនសមថៈហ្នឹងទៅបានទាំងដឹងសេចក្តីស្ងប់នឹងស្ងប់លោភៈទោសៈមោហៈនិវរណៈនឹងខុសអំពីចិត្តដែលមិនស្ងប់ដល់ដឹងអញ្ចឹងអញ្ចឹងបានចម្រើនសេចក្តីស្ងប់នឹងទៅទៅជាសមថភាវនាយើងអត់ដឹងសេចក្តីស្ងប់ពិតប្រាកដតើចម្រើនសេចក្តីស្ងប់យ៉ាងម៉េចទៅយើងអត់ដឹងផងនឹងឯងទៅជាច្រឡំក្នុងការសន្សំចម្រើនតពីតពះមិនដឹងជាថាចិត្តដែលស្ងប់ប្រົບទៅក្នុងអារម្មណ៍មានអនុសតិជាដើមហ្នឹងចិត្តស្ងប់ហ្នឹងគួរដល់ការអប់រំចម្រើនហ្នឹងតែធ្វើទុកក្នុងចិត្តយ៉ាងម៉េចបានជាមានសេចក្តីស្ងប់ហ្នឹងមិនក្រាន់តែនឹកទៅក្នុងអារម្មណ៍ចម្រើនអារម្មណ៍ឲ្យទៅច្រើនអារម្មណ៍ទៅនោះទេចម្រើនច្រើនតែអារម្មណ៍មួយថ្ងៃវាល្ងាចប៉ុន្តែបើចិត្តមិនស្ងប់ហ្នឹងឯងអញ្ចឹងតលតែសង្កេតពិនិត្យដឹងសេចក្តីស្ងប់ពិតប្រាកដហ្នឹងឯងដោយការធ្វើទុកក្នុងចិត្តយ៉ាងណាទៅក្នុងអារម្មណ៍ហ្នឹងអញ្ចឹងគឺមានចិត្តស្ងប់បានចម្រើននៅសេចក្តីស្ងប់នឹងដូចជាយើងធ្វើទុកក្នុងចិត្តក្នុងមរណសតិអញ្ចឹងវាអាចជាការភ័យវាអាចជាការលោះអាល័យនឹកដល់សេចក្តីស្លាប់នឹងចិត្តអត់ស្ងប់ទេហ្នឹងឯងទៅ
នឹកដល់សេចក្តីស្លាប់ខ្លួនឯងភ័យនឹកដល់សេចក្តីស្លាប់របស់បុគ្គលជាទីស្រឡាញ់ពេញចិត្តមាតាបិតាកូនប្រុសស្រីអីចឹងទៅសោកសៅទៅឬក៏នឹកឃើញដល់សេចក្តីស្លាប់របស់បុគ្គលដែលខ្លួនឯងមិនស្រឡាញ់មិនពេញចិត្តអីហ្នឹងណាតំណងត្រេកអរអីចឹងទៅមើលមើលសភាពនៃចិត្តវាចឹងហ្នឹងឯងហើយនឹកដល់សេចក្តីស្លាប់នោះទូទៅអីចឹងទៅក៏ប្រងើយប្រងើយប៉ុន្តែអញ្ញាណោបេខាហ្នឹងឯងអត់បានពិចារណាអីឲ្យមានសេចក្តីសង្វេគអីទៅទេនៅបេខាដោយមោហៈនឹងចឹងទៅចឹងមិនអាចចម្រើននៅសេចក្តីស្ងប់ទៅបានទេបើយើងអត់មានសេចក្តីស្ងប់ផងហ្នឹងហ្នឹងឯងរបៀបអញ្ចឹងណាជាឧទាហរណ៍ក្នុងប្រកម្មដ្ឋានដីដីក៏អញ្ចឹងហ្នឹងគ្រាន់តែចង់បញ្ជាក់ឲ្យឃើញថាក្នុងលំដាប់នៃបារមីនៃកម្មបារមីឲ្យបានបញ្ញាបារមីប៉ុន្តែត្រូវបញ្ញាហ្នឹងចាប់ផ្ដើមសិនដើម្បីថាចម្រើនសមថៈហ្នឹងរួចទៅបានត្រឡប់មកសមថៈដែលជាបាតនៃវិបស្សនាដែលមានវិបស្សនានឹងឯងដែលជាបច្ចុប្បឋានៈជាផលរបស់សមាធិនឹងឬក៏ទៅតាមលំដាប់នៃសមថនិមិត្តនិងឧបេក្ខានិមិត្តឧបេក្ខានិមិត្តនេះគឺវិបស្សនូបេក្ខាអញ្ចឹងក៏ណាដែលមាននិមិត្តជាអារម្មណ៍នឹងថាឧបេក្ខានិមិត្តហ្នឹងនិមិត្តដែលជាអារម្មណ៍របស់វិបស្សនាហ្នឹងណាមាននិមិត្តត្រង់ដែលមិនទៀងជាដើមហ្នឹងចឹងក៏ណាមានអារម្មណ៍របស់សមថៈសមថនិមិត្តមានកសិននិមិត្តអីជាដើមចឹងទៅហ្នឹងលំដាប់មកដែលធ្វើកិច្ចការងារគឺស្ងប់រងាប់ទៅបានធ្វើកិច្ចការងារនឹងបានសម្រេចចឹងវានៅក្នុងបញ្ញាទូទៅក៏ត្រូវអាស្រ័យចិត្តដែលស្ងប់រងាប់ចឹងដែរហ្នឹងលំដាប់លំដោយហូរហែមកដល់បញ្ញាបារមីហើយនឹងវីរិយៈបារមីនេះអញ្ចឹងក៏ចាប់ផ្ដើមត្រូវអាស្រ័យវីរិយៈនឹងដែលនាំឲ្យសម្រេចនៅបញ្ញាណាអានឹងគឺចាប់ផ្ដើមដំបូងត្រូវបញ្ច្រាស់ទៅវិញអញ្ចឹងណាត្រង់ដែលថាបញ្ញាដែលចម្រើនឡើងព្រោះប្រព្រឹត្តសេចក្តីជាយាមណាហ្នឹងឯងពុទ្ធបរិស័ទយើងគឺប្រឹងប្រែងជាយាមទាំងក៏ណាព្រះពុទ្ធអង្គក៏ទ្រង់បានសម្ដែងអំពីការប្រឹងប្រែងជាយាមនឹងឯងដែលនាំឲ្យបានចម្រើនទៅដោយបញ្ញាទាំងគណាការជាយាមពុទ្ធបរិស័ទយើងនឹករលឹកឃើញដូចជាខ្យល់បក់ណាតែវាយាមមគ្គហ្នឹងរបៀបដូចវាយោអញ្ចឹងណាបក់ទៅបក់មកអញ្ចឹងគឺមិនខ្ជិលហ្នឹងហើយមិនឈប់ឈរហ្នឹងគឺនិយាយអំពីចិត្តតច្ចវាយោធាតហ្នឹងហើយគឺ
ណាវាយោធាតនឹងកើតមានព្រោះចិត្តជាសមុដ្ឋានចឹងប៉ុន្តែកុសលចិត្តតែកុសលចិត្តនឹងនាំឲ្យមានវាយោធាតបក់សពសរពាងកាយទៅចឹងអរិយាបទ4នឹងក៏ប្រព្រឹត្តទៅដូចជាក្រោកព្រឹកឡើងចឹងក៏មានចិត្តសមាទានអបោសតសិលចឹងទៅក៏សម្រេចអរិយាបទលើកដៃលើកជើងអីសັບគ្រប់មាត់សោតធัวអីចឹងទៅគឺតេតួងនឹងវាយោធាតនឹងចឹងហើយមិនត្រឹមតែប៉ុណ្្នឹងទេត្រូវអានិមន្តត្រូវធ្វើដំណើរមកក្នុងទិសដៅទៅតាមថាបតីអនុគ្រោះពុទ្ធបរិស័ទក៏ចូលរួមរីករាយជ្រះថ្លាក្នុងការដែលយើងបានជួបគ្នាឃើញគ្នាទៅក៏នាំឲ្យមានក្តីសុខក្នុងចិត្តនឹងយើងអរគុណដល់គ្នាទៅវិញទៅមកកណាដើម្បីយើងផ្ដាច់គ្រឿងញៀនលោភៈដែលវាជាប់ជំពាក់ជាមួយគ្នានឹងរឿងសបាយរឿងរីករាយអីក្នុងសង្សារវដ្តដែលវាជាប់ទៅដោយគ្រឿងញៀននឹងមកណាបណ្ណាញៀននឹងគឺថាលោភៈនឹងឯងទៀតវាញៀនជាមួយនឹងអារម្មណ៍របស់កាមគុណហើយដល់ទៅវាមិនបានសើចសោយទៅវានាំឲ្យអបសពណាមិនបានសើចសោយទៅនាំឲ្យធុញថប់មួម៉ៅក្តៅក្រហាយខឹងដាក់គេដាក់ឯងមុខកំៅអូលតំអីចឹងទៅអានឹងគឺណាជាអត្តពលនៃការញៀននឹងវាចឹងវាធ្វើឲ្យຕົកលំបាកអញ្ចឹងណាហ្នឹងហើយអានឹងដែលសត្វលោកយើងវានៅជាប់គ្រឿងញៀននឹងវាធ្វើឲ្យលំបាកអញ្ចឹងតាល់តែបានទៅខ្សែផ្សោយទៅតាល់តែបានទៅកំសាន្តទៅបរិភោគរស់នៃកាមគុណនឹងអញ្ចឹងទៅបើមិនអញ្ចឹងទេអបសັບរសាប់រសល់រសេះរសោះដឹងទៅណាមដឹងធ្វើអីអីអីអញ្ចឹងទៅសភាពហ្នឹងរួចទៅក៏នឹករកការសែបសោយទៅអីអញ្ចឹងទៅគឺគួរឲ្យយើងសង្វេគចាចំពោះមនុស្សលោកយើងនិយាយត្រឹមតែមនុស្សអញ្ចឹងទៅព្រោះអានេះវាជាសត្វលោកទូទៅទៅដោយកាមភពហ្នឹងអញ្ចឹងតែថាសង្វេគត្រង់ដែលយើងបានជួបនឹងព្រះពុទ្ធសាសនាហើយក៏មិនបានមកសិក្សាដើម្បីផ្សំឆ្នាំគឺពធัวដើម្បីបន្សាបនៅអាការញៀននឹងណាតែពុទ្ធបរិស័ទយើងយើងមានការចូលមករកនៅពធัวធម្មង្គសរណង្គឆាមិមានពធัวជាទីរលឹកមានពធัวជាទីរលឹកគឺយើងរលឹកដល់ព្រះពុទ្ធរលឹកដល់ព្រះសង្ឃជាមួយតែគ្នានឹងយានបរតនត្រៃនឹងគណាដូចជាពេជ្រមកក្របមានជ្រុង3អញ្ចឹងនឹងអញ្ចឹងនៅក្នុងការដែលយើងបានមករីករាយជាមួយនឹងព្រះសង្ឃរីករាយជាមួយនឹងសម្ពុតកាសាវៈរីករាយមកជួបនេះគ្នាជួបលោកតានៃធំតាសុកសឿនហ្នឹងឯង
ឯដូចបីខែជាងនឹងជើញបាត់បងម្ដងណាម្ដងណាហ្នឹងហើយចឹងចាំទៅយើងជួបគ្នាទៅយើងមានការចម្រើននៅមេត្តាចិត្តការរាប់អានទៅអាហ្នឹងគឺមិនទួលោភៈទេមហាកុសលហើយហ្នឹងចឹងហ្នឹងហើយហើយការដែលយើងមានមេត្តាចិត្តរាប់អាននៅក្នុងអ្នកដែលដល់បត្រៃសរណគមណាអ្នកដែលមានបត្រៃសរណគមគឺអ្នកដែលដល់ពុទ្ធពធព្រះសង្ឃហ្នឹងអ្នកមានបត្រៃណគមគឺសទ្ធាបញ្ញាហ្នឹងឯងយើងត្រូវអាស្រ័យគ្នានឹងគ្នាមានសេចក្តីស្រឡាញ់គឺមេត្តាចិត្តកើតឡើងចឹងទៅឲ្យចម្រើនទៅដោយមេត្តាទៅមិនឲ្យមានតិក្តីក្រោតមិនឲ្យមានទុក្ខទោមនស្សមិនឲ្យមានទិដ្ឋិមានះមិនឲ្យមានការចំណែនអីទេរសារចិត្តប្រព្រឹត្តទៅដោយមេត្តាអញ្ចឹងអាហ្នឹងគឺយើងរីករាយហើយតើហើយរីករាយនេះគឺដើម្បីផ្ដាច់អាការញៀននឹងទៅទៀតព្រោះញៀនវាជារឿងលោភៈសែបសោយទៅដោយលោភៈអាហ្នឹងមកសង្សារវដ្តមកហើយទាំងដែលវាជាសមុទ្ទយៈសច្ចៈនឹងទៅទៀតហ្នឹងឯងចឹងអញ្ចឹងគឺយើងរីករាយក្នុងគុណនៃបរតនត្រ័យរីករាយក្នុងទានក្នុងសិលអបោសុទ្ធសិលហ្នឹងហ្នឹងឯងក៏ណាពុទ្ធបរិស័ទយើងមានបេតិបាមួយជាក់នៅក្នុងអបោសុទ្ធហ្នឹងឃើញហ៎អាហ្នឹងគឺជាឆ្នាំខ្លាំងហើយពាក្យថាអបោសុទ្ធហ្នឹងឧបៈនិងអោសដ្ឋៈហ្នឹងក៏ណាឆ្នាំខ្លាំងហ្នឹងគឺដើម្បីបន្សាបអាការញៀននឹងឯងចឹងប៉ុណ្ណាហ្នឹងឯងព្រោះការដែលយើងរីករាយហ្នឹងវាអត់អបសពទេឃើញណាវាអត់សាប់រសល់ទេវាអត់មួម៉ៅទេហើយជាការរីករាយនៅក្នុងកុសលទៀតហ្នឹងឯងអញ្ចឹងគឺថាយូរយូរទៅវាសាប់អាការចង់ដើរសប្បាយចង់រីករាយអីមើលលោកគ្រូតាមបណ្ឌិតគាត់ជើញមកប៉ុណ្ណាគាត់មាននឹកឃើញថាអោទៅណេះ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 អីអីញាតញោមខ្លះណាក្រណែលើកក្រណែលើកទេមិនចង់ថាអីទេណាមិនចង់ថាអីគាត់ក៏នឹកលោកគ្រូស្រឡាញ់លោកគ្រូអញ្ចឹងតែប៉ុន្តែថាមកទៅរវល់ទៅរវល់ទៅងូតទឹកប៊ូស្រាអីណានោះទៅថាទៅដល់នោះមិនដឹងមណ្ឌលគិរីគណៈឬក៏ទៅណាណាអីចឹងទៅអូបរុយអត់បានមកជួបលោកគ្រូសោះទូរស័ព្ទទៅដល់ណាណាអីសុំជួបលោកគ្រូបន្តិចអីចឹងទៅហ្នឹងឯងហ្នឹងក្រណែលើកថាអញ្ចឹងបើជាប់ទៅកំសាន្តសពគ្រប់ទីកន្លែងឬក៏អ្នកមកជាមួយអីអីក៏ចង់អីចឹងទៅក៏ជូនអីអីចឹងទៅអាហ្នឹងអញ្ចឹងរលើកហ្នឹងដើម្បីបញ្ជាក់មកដូចជាលោកគ្រូយើងគាត់រីករាយសប្បាយជាមួយនឹងពធនឹងចាំតែតែហ្នឹងគឺដោយសារអីដោយសារវានឹកឃើញថាវាអត់សប្បាយនឹងរឿងអីអីអញ្ចឹងទៅទៀតអាហ្នឹងមកពីអីចឹងពុទ្ធបរិស័ទយើងក៏មានអញ្ចឹងដែរតែយើងផ្ទៀងផ្ទាត់មើលពីក្មេងដែលចូលចិត្តសប្បាយហើយនឹងឥឡូវនេះវាអត់ចូលចិត្តសប្បាយដោយក្មេងអញ្ចឹងអានឹងមកពីអីមកពីដឹងថាវាអត់ប្រយោជន៍ហ្នឹងហើយអីដែលដឹងថាអត់ប្រយោជន៍ហ្នឹងមិនគ្រាន់តែចង់ថាដើម្បីលើកខ្លួនឯងអីទេមកពីអារម្មណ៍ដែលជាគ្រឿងសែបសោយហ្នឹង
វាមិនអាចមកកំចាត់បងហេតុនៃសេចក្តីទុកសពគ្រប់ទាំងអស់ទាំងទុកក្នុងវត្តដាក់ហ្នឹងឯងវាគ្រាន់តែថាបានសែបសោយរីទៅវាកន្លងទៅរួចទៅអាការសែបសោយហ្នឹងវាប្រកាសជាលោភៈអាហ្នឹងឯងដែលមិនគួរដល់ការសន្សំក្នុងចិត្តសន្តានអ្វីដែលត្រូវសន្សំនេះគឺការដែលបានយល់ដឹងព្រះធម៌របស់ព្រះតមានរពាណាដែលមានអត្តរស់ធម្មរស់ជាសច្ចៈប្រព្រឹត្តទៅដើម្បីស្ងប់រងាប់ចិត្តសពគ្រប់តែក៏ណាដូច្នេះក្នុងជីវិតរបស់យើងកិច្ចការដែលយើងត្រូវធ្វើបានជាប្រយោជន៍នឹងមានសម្បើមណាយើងធ្វើឲ្យរីករាយទៅធ្វើឲ្យសុបាយទៅហ្នឹងឯងដោយទានដោយសិលកិច្ចការងារអីអីគឺណាយើងអាចធ្វើបានសិក្សាពធទន្ទិញពុទ្ធវចនៈអីអីហ្នឹងគឺថាសម្បើមណាកិច្ចដែលយើងត្រូវធ្វើឲ្យសំខាន់សំខាន់តាក់ទងទៅនឹងសេចក្តីស្ងប់រងាប់ចិត្តបេតិបាមោជៈប៉ុន្តែវាមានរឿងខ្លះដែលយើងធ្វើមិនបានវាជាប់តាក់ទងនឹងអំណាចអ្នកដតីអីចឹងទៅឬក៏វាជាដំណើររបស់សង្ខារធម៌វាត្រៃលក្ខមិនទៀងជាទុកជាអនត្តាជារៀបជាធិមរណៈអីនឹងយ៉ាងណាការព្រាត់ប្រាសអីយ៉ាងម៉េចព្រឹត្តទៅតាមកម្មអីអីអានឹងយើងមិនអាចធ្វើបានទេចឹងយើងមិនចេះតែទុកទោមនោះមួម៉ៅក្តៅក្រហាយទៅទេយើងធ្វើអ្វីដែលយើងអាចធ្វើបានក៏ណាដូចជាអំណាចរបស់ត្រៃលក្ខអីមិនទៀងជាទុកអីអីហ្នឹងយើងទៅប្រឆាំងយើងទៅតោះអីយ៉ាងម៉េចជាមួយនឹងការប្រែប្រួលជាមួយនឹងជារៀបជាធិមរណៈអីអីហ្នឹងជាមួយនឹងវិបាករបស់កម្មដែលមានកម្មជាបច្ច័យអីអីហ្នឹងយើងគិតទៅប្រឆាំងទៅទុកទៅតោមនោះជាមួយនឹងធម៌ទាំងអស់ហ្នឹងយ៉ាងម៉េចចំពោះរឿងដតីក៏ដូចគ្នាវានៅក្នុងសង្ខារធម៌ហ្នឹងចឹងវាតាក់ទងទៅក្នុងអំណាចនៃកម្មជាបច្ច័យកម្មយើងនាំឲ្យមានវិបាកមកកម្មអ្នកដតីកំពុងតែប្រព្រឹត្តទៅសត្វតែជាសច្ចៈនៅក្នុងហ្នឹងចឹងដូច្នេះគឺថាយើងមកធ្វើកិច្ចការងារដ៏សំខាន់គឺវិបស្សនាដែលធ្វើឲ្យយើងមានការយល់ព្រមមានសេចក្តីសុខចិត្តមានការមិនកើតទុក្ខជាមួយនឹងរឿងទាំងអស់នោះនោះឃើញទេយើងអាចបានធ្វើកិច្ចការងារជារឿងអីមែនប៉ុន្តែការងារសុខចិត្តជាមួយគ្នានឹងរឿងហ្នឹងអានោះការងារសំខាន់ចឹងប៉ុន្តែការងារដែលរួចផុតចាក់ទុកទាំងពួងផុតពីបញ្ញាខណ្ឌទៅចាំបាច់វាយខ្វល់នឹងកិច្ចការងារអីទៀតធ្វើអីទៀតក្នុងព្រះនិព្វានហ្នឹងអត់មានកិច្ចការងាររវល់ខ្វាយខ្វល់អីទៅទេចឹងខ្ញុំណាលើកប៉ុណ្ណឹងសិនចុះអំពីរឿងបញ្ញាបារមីមកដល់វីរិយៈហ្នឹងគឺយកវីរិយៈហ្នឹងទី1សិនចឹងដែលការប្រព្រឹត្តដូចជាយាមនឹងឯងដែលនាំឲ្យបញ្ញាមានការចម្រើនឡើងហ្នឹងអញ្ចឹងក៏មិត្តឯងមិនបានចោះណាណាអញ្ចឹងជើញគ្រូចាំសូមអនុមោទនាព្រះធម៌សាធុសាធុសូមអនុមោទនាណាតែខ្ញុំព្រះអង្គសូមលើកំបងអញ្ជលីនមស្ការទៅដៅចំពោះព្រះត្រៃរតដែលជារតនៈដ៏ដំដំប្រសើរខ្ពង់ខ្ពស់លើលោកដោយសេចក្តីគោរពជ្រះថ្លាដ៏ក្រៃលែងសូមមស្ការថ្វាយគុំគណៈកូនចាស់គ្រប់ព្រះអង្គទាំងមានអង្គគ្រូពីខេត្តបាត់ដំបងមនមកចៅណាអង្គគ្រូព្រះមហាទេសន្ត្រាបតាសបញ្ញាទាំងសំសន្ត្រាបញ្ញាកូនចាស់អង្គគ្រូចលៈព្រះធម្មោណែ
យអង្គគ្រប់អង្គទៀតមានកណៃកញ្ចាស់អង្គព្រះបញ្ញាបញ្ចោតាជាដើមទាំងនៅស្វាយរកផ្ទះនេះឡើងមកជុំមកមែនស្វាយចុះស្វាយឡើងស្វាយចុះស្វាយឡើងចាំតាស្ពាននេះស្ពាននោះស្ពាននេះស្ពាននោះណាឃើញតងហ្នឹងមានចូលទៀតព្រោះផ្លូវបិច្រាស់ណាណាតងចំផ្លូវបិច្រាស់ទៅរួមផ្លូវចូលពីក្រោយរួមឃើញណាបើមើលផែនទីលោកគ្រូជាម្ចាស់ដាក់ឲ្យទៅរកឃើញតភូមិបើមិនដឹងផ្ទះនៅតាណាណាបើអត់ឃើញមានដីផ្ទះឲ្យភូមិអីមិញណាណាសំគាល់ថ្មីកុំកូនចាស់ទាំងអបអរដល់សេចក្តីគោរពកោតក្រែងនឹងជ្រះថ្លាសំការអនុញ្ញាតកូនចាស់ដើម្បីចូលរួមធម្មទេសនានិងទីបន់កថាណទេសជាមួយលោកគ្រូកណ្ឌិតជាម្ចាស់សូមក្រាបថ្វាយបង្គំលោកគ្រូកណ្ឌិតជាម្ចាស់ដោយសេចក្តីគោរពដ៏ខ្ពង់ខ្ពស់និងដោយសេចក្តីគោរពដឹងគុណជាយ៉ាងក្រៃលែងអរគុណលោកគ្រូបានអនុញ្ញាតឲ្យខ្ញុំបានដឹងហើយព្រះធម៌និងបានពេញបន់កសាលជាពិសេសចូលរួមជាធម្មទានតិចតួចទេមិនបានច្រើននេះទេសំខាន់ពេញចិត្តក្នុងការស្ដាប់លោកគ្រូណាតាំងពីដើមមកតាំងពីនៅបួសណាចូលចិត្តស្ដាប់អញ្ចឹងតែម្ដងតែហើយសូមគោរពលោកគ្រូបងធម្មាចារ្យចំចំណិតតែមានប្រកដីចេះចាំធម៌បានតាមសិក្សាព្រះធម៌ណាហើយប្រកាសចាំនឹងណាជួយបង្ហាត់បង្រៀនញាតិញោមពុទ្ធបរិស័ទនៅនៀកខេតបាត់ដំបងតាមរយៈវិជ្ជាជាដើមតែជិបកល្យាណមិត្តណាសូមគោរពអង្គប្រុសសូមគោរពញាតិញោមពុទ្ធបរិស័ទដង្ហែព្រះធម៌យកមិញមកតាមផ្លូវមិនទេលកលកើកមកណាណាព្រោះផ្លូវតាមផ្លូវបើកលឿនហើយបើកជៀសគ្នាទៀតហើយផ្លូវនឹងមិនតលាក់មែនបើវាដូចនៅផ្លូវនឹងវាអត់កឡុកមែនបើវាអត់ស្មើខ្ញុំយល់ទេណាវាអត់មានកលិកកឡុកអីទេប៉ុន្តែវាអត់ស្មើអញ្ចឹងវានៅតដែលហ្នឹងប៉ុន្តែរឿងសំខាន់ចេះណាអលាក់តឡានតែយើងកុំលាក់រៀនអញ្ចឹងណាលាក់យកទៅឡានតែយើងកុំលាក់យើងកុំយកណាយើងរៀនអញ្ចឹងនឹងសូមគោរពញាតិញោមម្ចាស់ទានបុណ្យញាតិញោមពុទ្ធបរិស័ទចូលរួមក្នុងទីបុណ្យទាំងអស់គ្នាដោយសេចក្តីណាគោរពជ្រះថ្លានិងគោរពញាតិញោមពុទ្ធបរិស័ទពីចម្ងាយទាំងនៅតាមរយៈបណ្ដាញប្រព័ន្ធ Facebook ណាផ្សាយបន្តតាមតាមរយៈគណៈកញ្ចាស់អង្គគ្រូព្រះបញ្ញាបញ្ចោតាទាំងនៅមានឧបការៈគុណនឹងកញ្ចាស់តាមរលកាសទាំងអស់ព្រះអង្គទាំងនឹងលោកគ្រូជាម្ចាស់បាននាំមកប្រកាសសម្ដែងតាមដែលគណៈកញ្ចាស់អង្គគ្រូព្រះបញ្ញាបញ្ចោតាទាំងលោករតនីពីបារមីនេះលោកគ្រូជាម្ចាស់បានរតនីមកដល់វិរិយៈបារមីសមិញពីបញ្ញាបារមីចង់បង្ហើយក៏នៅបាត់ដបងទាំងហើយនេះនៃកមៈនឹងមានមុនបញ្ញាបារមីមែនប៉ុន្តែមានបញ្ញានឹងជាខាងដើម
ីនឹងប្រព្រឹត្តទៅបានណែដោយព្រះបរមពោធិសត្វណែមុននឹងចេញចាផ្ទះអង្គលះព្រះជាវាំងចេញទៅសាងភិនិស្ក្រមណែពេលហ្នឹងគឺព្រះអង្គមានបញ្ញាឃើញតរណវិបស្សនាវិបស្សនាកើតមុនដែលធ្វើឲ្យណែព្រះអង្គស្ដេចយាងចេញទៅបួសណែប្រឃើញទេវទូតឯងនឹងថាទេវទូតមានសាកសពស្លាប់អីជាដើមចឹងទៅណែបញ្ញាដែលឃើញរឿងទាំងអស់ហ្នឹងទេវទូតហ្នឹងឯងគឺជាបញ្ញាដែលធ្វើឲ្យញាំងនៃកម្មៈហ្នឹងឲ្យប្រព្រឹត្តទៅបានប៉ុន្តែយើងសម័យនេះដូចខ្ញុំកណាអីកាលបោះអត់មានវិបស្សនាអីទេបោះហ្នឹងញោមបខំហ្មងបោះនៅតែអីទេប្រឡងឌីប្លូមហើយអត់តាន់គ្រប់អាយុវិជ្ជាឲ្យធ្វើតាហ៊ាននោះណែអញ្ចឹងខ្ញុំស្រីខ្លាចគេយកធ្វើតាហ៊ានពេលគ្រប់អាយុដេញឲ្យបួសខ្លាចលោកហ្មងណែខ្លាចអេអត់បួសអីបួសទៅអីបួសសុបាយណែសុបាយក្នុងជីវិតរបៀបអ្នកស្រែណាចឹងណែរត់លេងចឹងទៅច្រៀងលើដើមកសាំងដើមពិលអីចឹងទៅណែជីវិតធម្មតាចឹងទៅលោកទៀតប្រគ្រូចារិកាលោកមុនមកផ្ដាល់ទៀតលោកឃើញលោកធ្លាប់បំរើនៅថែលងាយទៅតរេកទឹកដាក់ពីងវត្តទៅពេញនំមិត្តភ័ក្ដិរៀនជាមួយនឹងតោះនំនៅតរេកទឹកដាក់ពីងវត្តអីចឹងទៅហើយលោកឃើញដាក់ចរិតគ្រៀងល្អអញ្ចឹងទៅលោកដឹងថារៀនមិនបន្តការសិក្សាទៅទៀតលោកទៅបបួលមកឲ្យបួសណាតោះលោកប្រាប់ថាបួសរៀនព្រោះចង់រៀនតែណែអញ្ចឹងតែក៏សម្រេចថាបួសជាមួយលោកណែមកសិក្សាធម៌អាក្នុងវត្តអញ្ចឹងតែនឹកចង់បញ្ជាក់ថាធម្មតាអត់យើងក្នុងពុទ្ធសាសនានេះចេញបួសមែនប៉ុន្តែមិនតន់ឈ្មោះថានៃកម្មៈក៏មានដែរប៉ុន្តែជាទូទៅដែលថានៃកម្មៈបារមីនេះមានព្រោះណែមានវិបស្សនាមានបញ្ញានឹងដែលឃើញតោក្នុងសង្សារវដ្តឃើញតោការប្រព្រឹត្តទៅនៃជីវិតហ្នឹងមាននាំឲ្យព្រះអង្គឬក៏សាវករបស់ព្រះអង្គនឹងបាននៅនៃកម្មប្រព្រឹត្តទៅតែឬក៏នៃកម្មបារមីហ្នឹងប្រព្រឹត្តទៅព្រោះមានបញ្ញានឹងឯងជាខាងដើមថ្មីត្បិតតែជាលំដាប់បន្តមែនណែដូចជាវិរិយៈលោកគ្រូជាម្ចាស់រតនាមកលំដាប់បន្តពីបញ្ញាបារមីប៉ុន្តែលំដាប់បន្តមែនតើបញ្ញានឹងតើមានវិរិយៈដែរដូចញាតិញោមព្យាយាមស្ដាប់ពធហ្នឹងណាគួយស្ដាប់ពធហ្នឹងទៅដល់ធ្វើឲ្យសតមយៈបញ្ញានឹងដោះដាលចម្រើនអាស្រ័យសេចក្តីព្យាយាមប្រឹងប្រែងស្ដាប់ពធណាអត់វិរិយៈទេគួយស្ដាប់ធម៌បែបនេះយើងអាចប
ផ្លាស់ប្ដូរប្រែប្រួលឬក៏ណាទ្រាំមិនបានពង្គុយពិបាកហើយក៏ព្រះធម៌ជាអារម្មណ៍ពិបាកទទួលយកណាស់សម្រាប់យើងដែលមានលោភៈទោសៈមោហៈនៅក្នុងសន្តានចិត្តណាណែមែនថាត្រូវតែស្ដាប់បានទេគឺពិបាកទទួលយកនឹងពេលដែលយើងមានសន្តានចិត្តនឹងដែលគ្រប់សង្កត់ដោយតណ្ហាទិដ្ឋិមានៈធម្មតាវាគ្រប់សង្កត់ប៉ុន្តែណែញាតិញោមកុសលនឹងវាមានកម្លាំងផងដែរទើបមានកុសលណទានណធម្មទាននឹងប្រព្រឹត្តទៅអញ្ចឹងនឹងគឺជាការប្រព្រឹត្តទៅនៃអ្នកវិរិយៈសេចក្តីព្យាយាមដែលញាំងបញ្ញាបារមីនឹងឲ្យប្រព្រឹត្តទៅណែឲ្យចម្រើនឲ្យដោះលូតលាស់ទៅបានផងដែរនឹងយើងធ្វើនៅសេចក្តីពេញចិត្តណាពេញចិត្តក្នុងកិច្ចការងារជាកុសលដូចជាកិច្ចការងារថ្នាក់ធម្មទាននេះនឹងគឺគុណជាតិពិសេសណាបងត្រាប្រកាសសម្ដែងពីសពទាននិងធម្មទាននិងជានិតិធម្មទានឈ្នះអស់ទាំងពុទានទាំងពួងហ្នឹងគឺមិនប្រកាសក្រាន់តែឲ្យឮៗទៅឬគូបិទមែនទេអស់ចាកិច្ចការងារក្នុងជីវិតដែលយើងចាប់ផ្ដើមថាធំធាត់ឡើងត្រូវធ្វើការងារចិញ្ចឹមជីវិតរកទ្រព្យសម្បត្តិដីបានមកមែនប៉ុន្តែដែលបំណងយើងស្វែងរកទាំងអស់បានវត្ថុដែលយើងត្រូវការមកគឺអត់មានអីដែលធ្វើឲ្យចិត្តស្ងប់ទេប៉ុន្តែកិច្ចការធម្មទាននេះញាតិញោមស្ដាប់ទៅយល់ទៅបានយល់ពីជីវិតពិតដែលកំពុងមាននេះស្រាប់តែឃើញថាជាធម៌ដែលគួរដល់ការអប់រំគឺចិត្តនឹងឯងធម្មជាតិនៃចិត្តនឹងឯងបានមិនបានហើយបាននៅការពេញចិត្តតោះចិត្តអីនេះណាអត់មានអ្វីមកដោះស្រាយឲ្យបានសម្រាប់ខ្លួនយើងម្នាក់ម្នាក់ទេអាការពេញចិត្តតោះចិត្តតើទុកក្តៅក្រហាយតោមណោះសេចក្តីទុកតាមផ្លូវចិត្តសោកស្ដាយអាឡ័យក្រៅពីព្រះធម៌ដែលជាណាពាក្យប្រៀនប្រដៅរបស់ព្រះសម្មាសម្ពុទ្ធហើយទុកផ្លូវចិត្តហ្នឹងមិនមានវត្ថុរបស់របរទ្រព្យសម្បត្តិលៀបជោះណាមកដោះស្រាយឲ្យបានទេតែមានតែព្រះធម៌ហ្នឹងឯងទេនឹងយើងស្ដាប់ទៅយល់បងពង្រៀនពញ្ញុលទៅតាមលំដាប់លំដាប់សេចក្តីសុខប្រតិទៅក្នុងថ្នាក់ទាននៃមើលម្ចាស់ទានធ្វើកឋិនទានហ្នឹងមានមានអាចសួរថាធ្វើកឋិនទានហ្នឹងបានប៉ុណ្ណេះមានអាចសួរអញ្ចឹងប៉ុន្តែចេតនាដែលហៅបបពៈចេតនាខាងដើមធ្វើឲ្យម្ចាស់ទានហ្នឹងបានសុខពេលហ្នឹងឯងតែម្ដងពេលដែលនឹកគិតថាចង់ធ្វើកឋិនហ្នឹងសบายហ្មងទេសบายទេណារីករាយសบายនឹងឯងគឺកុសលណាក់ទានហ្នឹងធ្វើឲ្យយើងបាននៅសេចក្តីសុខហើយកំពុងធ្វើនេះទៀតមកជួបមានប្រសង់ជាអធិបតីមានប្រសង់ជាអារម្មណ៍ជាទីត្រេកអរមានលោកគ្រូកិបណ្ឌិតជាម្ចាស់មក
ជាអធិបតីចូលរួមធម្មទានទីតោក្នុងចិត្តសុខក្រៃលែងតើទេសុខព្រោះកុសលណទាននឹងកើតឡើងហូតទៅបានថ្វាយកឋិនទានអីចឹងតើនឹងនិយាយពីសេចក្តីសុខតាមផ្លូវចិត្តណទានណសិលណអប់រំបញ្ញាណស្ដាប់ធម៌និងយល់ចូលចិត្តទៅព្រោះរឿងពិតនៅក្នុងជីវិតដែលយើងជួបប្រទេសណាគឺតោះចិត្តយើងអត់ចូលចិត្តទេអាតោះចិត្តហ្នឹងមកពីអត់យល់ពីសច្ចធម៌ហ្នឹងអវិជ្ជាហ្នឹងវាបាត់ណាសភាពពិតទាំងអស់ទៅធ្វើឲ្យទិដ្ឋប្រកាន់ហួងហែងតែតាមពិតជីវិតទាំងមូលនេះមានត្រឹមតែធាតុពីរគឺធាតុដឹងនិងធាតុមិនដឹងដែលដែលព្រះដ៏មានវិហារព្រះអង្គត្រាស់ដឹងពង្រៀនឲ្យដឹងថាដឹងនាមរូបហ្នឹងព្រមដែលបច្ច័យហ្នឹងអាសភាពដឹងបាននៅនាមរូបហ្នឹងគឺសម្រាប់យើងហ្នឹងអស់នៅសេចក្តីប្រកាន់សម្រាប់យើងអ្នកដឹងហ្នឹងតែតែបានស្ដាប់យល់ក្នុងសំណាក់ព្រះសាសនាឲ្យមានបញ្ញាមកកំណត់ដឹងនៅនាមរូបនេះដែលជាធម្មជាតិសោះសត្វទេតែយើងប្រកាន់ហួងហែងហើយធัวនឹងកើតរលត់អស់ទៅសូន្យទៅដែលមិននៅក្នុងអំណាចនៃគណៈឃើញនឹងជានាមរូបសោះទេសັບតែយើងប្រកាន់ហួងហែងអានោះគឺជាទុក្ខរបស់យើងដែលប្រកាន់ខុសទៅក្នុងរបស់ដែលមិនគួរចាប់ប្រកាន់នឹងព្រះអង្គត្រាស់សម្ដែងថាវាជាទុក្ខវាជាភ្លើងវាជារបស់ក្ដៅនៅដល់យើងទៅចាប់ប្រកាន់ទៅយើងអត់បានយល់ពុទ្ធដីកាព្រះអង្គសម្ដែងថាវត្ថុដែលមិនទៀងជាទុកជាអនត្តានឹងគឺរបស់មិនគួរដល់ការចាប់ប្រកាន់ទេដល់តែយើងអត់ដឹងទៅចាប់ប្រកាន់ហួងហែងអញ្ចឹងទៅក្ដៅក្ដៅរហូតតែបើដល់យល់ចូលចិត្តទៅថាអូបោះនឹងមិនគួរចាប់ប្រកាន់ទេព្រោះវាមានម្ចាស់គឺមានសភាពមិនទៀងជាទុកអស់ទៅសូន្យតែនាមរូបនឹងគឺធាតុដឹងនិងធាតុមិនដឹងនឹងដែលយើងប្រកាន់ហួងហែងហ្នឹងណាដល់តែបានយល់ថាត្រឹមតែនាមរូបទេដែលកើតរលត់មិនមានសត្វបកុលតួខ្លួនទេធូរតែម្ដងទៀតហ្នឹងជីវិតមកមកធូរត្រង់តែមានបញ្ញាបច្ចៈទល់នឹងលក្ខណៈនៃនាមធម៌រូបធម៌ហ្នឹងឯងតែសូមអនុមោទនានឹងគ្រប់ជឹងគ្រប់ណាសាធុកាធុកនឹងអរគុណគ្រូបានចូលរួមហើយអញ្ចឹងបងតាមមេចាជំនិតហ្នឹងឯង10នាទីអីតើហ្នឹងឯងមកតិចពេកហើយអានប្រអានអីបុជាវធរហ្នឹងក៏ចូលរួមជាមួយបងនិទានថ្ងៃហ្នឹងណាមិត្តអញអានអីមើលហែទៅវត្តណាអីផ្ដើមដោយម៉ាក់ប៉ាលោកពុទ្ធហ្នឹងណាណាបនកថាណទេនហើយទៅកាន់វត្តភ្នំស្រួចស្រុកអូស្មាច់ហើយនេះអូស្មាច់យើងស្មាច់ហើយណាដល់មានជ័យហើយចូលចិត្តតែភ្នំស្រួចហ្នឹងណាតែគ្រូជួយទៀតអត់មានកម្មវិធីទៅទេណាណាហើយក៏នឹងហែទៅអីយ៉ាងណាក៏បាសិកាផងផនបាសកផងភឿនបាសិកាភួនយេតព្រមទាំងកូនចៅហើយជាពិសេសបាអាមែនបាសិកាភូនយីភូនយីបាសិកាតើមិនដាក់បាសក់នេះនឹងខ្ញុំថាលោកយាយយីនឹងខ្ញុំចាំច្បាស់ឲ្យភ្នំស្រួយនឹងគឺថាមកក៏ខាងព្រះវិហារខាងដល់មានជ័យនឹងឲ្យតែព្រមញាតញោមច្រើនអ្នកជាសូមអនុមោទនាណាហើយក៏សូមអនុញ្ញាតម៉ោង 8:23 នាទីហើយក៏
សូមក្រាបថ្វាយបង្គំនមស្ការចំពោះកូនប្រត្រៃរតឲ្យស្ដីគោរពកោតក្រែងសូមក្រាបថ្វាយបង្គំព្រះកណ្ណាគុំចាស់គ្រប់ព្រះអង្គជាទីគោរពស្ការៈដែលគង់ប្រថាប់នៅក្នុងទីនេះមានលោកម្ចាស់ព្រះបញ្ញាបច្ចោតោជាដើមប្រឹងប្រែងព្យាយាមពេលធ្វើដំណើរមកក៏មិនជាខុសគ្នាប្រមាណទេមុនមួយម៉ោងអីប៉ុណ្ណឹងទេណា10អីហ្នឹង11អីហ្នឹងក៏បានរំសម្បត្តិកន្លែងអីរំសឹងអីនោះមកពី10មកអីហ្នឹងតែណាអញ្ចឹងក៏ល្មមពេលវេលាហើយក៏សូមអសាស្រ័យបានជាអង្គុយចុះទៅខាងក្រោមហ្នឹងបើទៅដូចជាមិនដល់ថ្ងៃមកកើតទេតែមើលកាលាហ្នឹងណាជួយរៀងយកយកចឹងតែក៏បានឱកាសណាតាមស្រួលចឹងតែសូមអនុញ្ញាតក្រាបថ្វាយបង្គំព្រះគ្រូកិត្តិបណ្ឌិតជាម្ចាស់គ្រប់ពលគ្រូធម្មបណ្ឌិតណាអឺសាវទាំងដល់ស្អីគ្រប់គ្រប់លោកតាមេឃុំគ្រប់ញាតិញោមពុទ្ធបរិស័ទចាស់ទៀនប្រធានដើមបនទាំងណាហើយសូមអនុញ្ញាតចាប់រំទៅលើខ្លឹមសារដែលលោកគ្រូរតនាមកណាក្នុងព្រះធម៌គឺលំដាប់នៃបារមីគឺវិរិយៈនៅរំដាប់នៃបញ្ញាគឺវិរិយៈបារមីអញ្ចឹងក៏នៅក្នុងសភើលោកគ្រូនឹងក៏បានតាក់តែងមកលោកគ្រូក៏បានសម្ដែងហើយក៏ថាបន្ថែមការចាប់អរំប៉ុណ្ណឹងទេទាំងវិរិយៈហ្នឹងគឺលក្ខណៈតិចតកៈរបស់វិរិយៈគឺឧស្សាហៈលក្ខណังទាំងមានការព្យាយាមប្រឹងប្រែងជាលក្ខណៈរបស់វិរិយៈលោកគ្រូជាម្ចាស់មានប្រសាសន៍ថាដូចជាវាយោអញ្ចឹងវាយាមមាក់នឹងវាយោនឹងបក់ទៅបក់មកមិនខ្ជិលទេគឺថាដោយការព្យាយាមហើយក៏មានអាឧបធម្មសហជាតិធัวនឹងឲ្យដំណើរសហជាតិតឧបធម្មបណៈរសੰងឧបធម្មសហជាតិធัวឲ្យប្រព្រឹត្តទៅរួមជាមួយនឹងខ្លួននឹងហើយក៏មានការមិនរាថយអាសង្ស័យតនៈបច្ចុប្បឋានังមិនរាថយមិនរុញរាទេគឺមិនខ្ជិលច្អូសនឹងឯងនិតទាំងតន្ទឹងសហេថៃណាងបមាទេអ្នកសង្វសេអតិមានេនិតថៃយៈនៅពេលអ្នកម្នាក់សោនរោនរជនណាមានការបង្អោនទៅកាន់ព្រះនិព្វានគាត់បីគ្រប់សង្កត់នៅការដេកលក់ណាបើនៅដេកខ្លះទៅណាមិនថាមិនឲ្យដេកទេប៉ុន្តែគឺថាគ្រប់សង្កត់នៅការដេកលក់ត្មក់ហ្នឹងនៅការខ្ជិលច្អូសហើយនៅបមាទអាបមាទហ្នឹងគឺថាមានទេហើយនឹងមិនគាត់បីមានអ្នកទេណាគឺថាមិនមានអ្នកគឺថាត្រូវបង្អោនហ្នឹងគឺថារំលត់នៅកំចាត់បងនៅធម៌ប្រមាណហ្នឹងទាំងការដេកលក់ទាំងការខ្ជិលច្អូសទាំងការប្រមាថនឹងមានអ្នកហ្នឹងហ្នឹងក៏លំដាប់នៃការព្យាយាមហ្នឹងធ្វើឲ្យបញ្ញាសម្រេចបានសម្រេចបំណងរបស់ខ្លួនបានដោយអំណាចនៃការព្យាយាមហ្នឹងឯងបើអត់ព្យាយាមទេតើបញ្ញាចម្រើនយ៉ាងណាទៅនឹងចំណុចហ្នឹងហើយក៏សង្វេគវត្ថុបតតឋានังមានសង្វេគវត្ថុជាបតតឋានឬក៏វិរិយរម្ភៈវត្ថុបតតឋានังវាអញ្ចឹងទៅគឺសង្វេគវត្ថុញាតញោមជ្រាបហើយគឺចេតចរិយភិធិចេតចតុកចរិយតុកភិធិតុកមរណៈតុកអបាយិកៈតុកអតីតវត្តមូលតុកអញ្ចឹងទៅហើយនឹងអនាគតហើយនឹងអាការស្វ័យរោគអាហារនេះព្រលឹមឡើងធ្វើដំណើរទៅគ្រប់ច្រកគ្រប់លហកទាំងអស់គឺថាឡានឲ្យតរៀងដកឃ្លាតាកន្លះម៉ែត្រមួយម៉ែត្រហ្នឹងបើម៉ូតូជ្រៀតចូលលើនឹងសាកមើលអញ្ចឹងហើយចប់ទាំងក្តិតឡានស្ទៀងអន្ត្រីហ្នឹងបើមិនអញ្ចឹងទេវាត្រូវចូលយ៉ាងថាចូលមួយទៀតឡានត្រូវផត់ឆ្ងាយហើយរស់តុងជ័យមិនឃើញទេបើខ្ញុំមកមិនរស់ឯណានេះឃើញតែតុងជ័យណាតុងជ័យដាក់មុខមកណាទៅណោះវិញទៅមិនហើយមកតុងជ័យអញ្ចឹងគឺថាកន្លែងផ្ទះនៅទីក្រុងភ្នំពេញចឹងអញ្ចឹងហើយគឺថាត្រូវតែប្រឹងប្រែងព្យាយាមរហូតមកដល់នឹងបានដោយវាសនាមិនមែនថនវាសនាណាវាសនាយើងនេះវាសនា
លោកម្ចាស់ព្រះបញ្ញាបញ្ចោតោនេះលោកមានប្រសាសន៍ថាតល់ធ្វើមុខក្រាស់នៅខ្ញុំចាប់ពាក្យមុខក្រាស់ទៅទៅមុខក្រាស់ហ្នឹងតល់ធ្វើមុខក្រាស់បានបើកឡានភ្នំពេញបានមិនមែនមុខស្ដៅអីទៅមិនរួចទេតល់ថាដោយសារយើងត្រូវឆាប់ឆាប់វឹបលើនោះឡើងបាស់ជើងបាស់ដៃណាវាតល់មុខក្រាស់តិចបានវាជ្រៀតចូលទៅបានយ៉ាងណាមិញគឺព្យាយាមតអញ្ចឹងដែរប្រឹងប្រែងឲ្យមាំតំចឹងយើងស្ដៅពេកក៏មិនដែរត្រូវតែមាំតំទៅតែព្យាយាមមុតមាំបានបញ្ញាសម្រេចឡើងយើងគិតឲ្យបញ្ញានឹងក៏អញ្ចឹងដែរវិព្យាយាមនឹងក៏អញ្ចឹងដែរដែលខ្លួនឯងដំណើរនៃការព្យាយាមនឹងបានវាសម្រេចពីបញ្ញានឹងដែរដោយលោកគ្រូធម្មដិតលោកមានប្រសាសន៍មិញតលពិចារណាឃើញនៅទេវតូទាំង4នេះទៅដោយការពិចារណាឃើញទុកទោសនោះក៏ត្រូវតែព្យាយាមនឹងឯងព្យាយាមប្រឹងប្រែងអញ្ចឹងក៏គឺថាបញ្ញានឹងគឺថាបានឲ្យការព្យាយាមនោះប្រឹងប្រែងហើយព្យាយាមដល់ប្រឹងប្រែងទៅញ៉ាំងឲ្យបញ្ញាសម្រេចជាបំណងរបស់ខ្លួនដោយញាតញោមកូនចៅរៀនសូត្រអីចឹងបើមិនបានប្រឹងប្រែងរៀនសូត្រទេភាសាអង់គ្លេសភាសាអីអីហ្នឹងមិនរៀនទេមិនចាំទេមិនចេះទេអង្គនៅអូស្ត្រាលីសួរលោកថាមកគង់ហ្នឹង8ទៅ10ឆ្នាំអត់ចេះសោះព្រះអង្គពលីថាអត់ចេះថាអត់ចេះថាអត់ចេះថាម៉េចអត់រៀនគាត់ស្ដាប់កាត់ទេបានបើលោកអត់និយាយទៅគ្នាលោកហ្នឹងលោកនិយាយតែភាសាឡាវហ្នឹងលោកឡាវលោកនិយាយភាសាឡាវថាអត់ទេនិយាយតែឡាវទៅបាក់អីទៅរៀនអីអាត្មាមិនសឹកផងអញ្ចឹងហ្នឹងតើហើយសឹកមិនសឹកអីក៏ដោយវាចង់និយាយពីរឿងរៀននេះបើមិនរៀនទេអត់ចាំទេអត់ចេះទេតល់សន្ទិញចេញហើយវឹកហាត់ចូលទៅវឹកហាត់ជាមួយនឹងពួកអង់គ្លេសនោះទៀតណានឹងលោកបងឈុនគាត់ថារៀនពេទ្យអញ្ចឹងហើយទៅវឹកហាត់ជាមួយនឹងពេទ្យទៀតហើយសុខចិត្តឲ្យប្រាក់ខែទៀតទៅនិយាយគេនោះនិយាយចុះនិយាយឡើងដើម្បីឲ្យវាតិចវាសមនេះសមនឹងអាភាសាដែលគេនិយាយមកនេះយើងចេះតែឯងទៅស្ដាប់គេឬស្ដាប់ដូចគោអញ្ចឹងនឹងមកប្រៅនឹងមិនដឹងថាចង់និយាយពីអីទេណាតោះលើវឹកហាត់ទៅបានដឹងសម្លេងនេះយ៉ាងម៉េចអញ្ចឹងគឺវាតេតតនការព្យាយាមនឹងឯងទេអញ្ចឹងគឺទី3ទៀតគឺព្យាយាមនឹងគឺចំណុចដែលព្យាយាមនឹងគឺថាលឹកឃើញព្រះអង្គទ្រង់ព្យាយាមនឹងក៏ជាបារមីនឹងក៏អាណិតអសូរណាដល់សពសត្វនឹងឯងទាំងសពសត្វនឹងឆ្លងកាត់មកណាលំបាកវេទនានៅក្នុងវត្តសង្សារនឹងក្រៃលែងណាស់អញ្ចឹងព្រះអង្គត្រូវព្យាយាមបំពេញនៅណាបារមីដើម្បីចម្លងសត្វលោកនឹងឯងអញ្ចឹងគឺថាដំណើរនៃការព្យាយាមរបស់ព្រះអង្គក៏ញាតញោមព្យាយាមតាមព្រះយុគលបាទនៃព្រះដំណើរប្រភេទអាតាបៃសម្បជាណោសតិមាវិន័យលោកេអបជាតោមនោសាំងនឹងគឺថាមានការប្រឹងប្រែងព្យាយាមដុតបងនៅកលេសនឹងអញ្ចឹងគឺថាយើងត្រូវតែផ្ដើមមកដោយលោកគ្រូជាម្ចាស់រតនាមបាញ់មិញអញ្ចឹងនៅក្នុងដម្មាហោមនឹងយប់មិញនឹងគឺថាការងារអ្វីដោយលោកម្ចាស់ព្រះបញ្ញាបញ្ចោតោការងារលោកអញ្ចឹងការងារនឹងគឺថាវាអត់នៅក្នុងអំណាចរបស់អ្នករដីទេវាអត់មានណាថាអ្នកឯងធ្វើការងារនឹងបានទេអីខ្ញុំអត់ទេការងារធម្មទាននឹងថាមិនសบายចុះការងារនឹងគឺថាវាអត់នៅក្នុងអំណាចរបស់អ្នករដីហើយជាការងារសบายចិត្តគឺថាត្រូវតែធ្វើពេញចិត្តទៅមិនតែបើការងារនឹងវាជួបនឹងត្រៃលក្ខដោយលោកគ្រូជាម្ចាស់រតនាមកខ្ញុំជួបនឹងវិបត្តិផ្សេងផ្សេងដោយលោកគ្រូធម្មបណ្ឌិតអីចឹងត្រូវភ្នែកគាត់ថាមិនដឹងយ៉ាងម៉េចផ្ដាំផ្ញើខ្ញុំថាខ្ញុំនឹងខ្វាក់ភ្នែកទៅអត់បានទៅបរៀននេះអូននេះឯងមើលរៀបចំអីកន្លែងហ្នឹងទៅលោកគ្រូជាម្ចាស់អីសុំយោបល់អីទៅខ្ញុំថាខ្ញុំក៏មិនដឹងទៅមុនលោកគ្រូក្រោយលោកគ្រូទេពីព្រោះភ្នែកវាអត់ខ្វាក់មែនតែវាអាចទៅមុនហើយបរៀនអីយ៉ាងម៉េចគឺថាបើស្ិតនៅក្នុងដំដាប់នៃត្រៃលក្ខតើយើងគូយ៉ាងម៉េចគូតែអប់រំទទួលស្គាល់ហ្នឹងទៅមិនថាទេវាមិនខ្ជិលមិនទេមិនទេមិនទេវានៅតែកង្វល់ដដែលទេចឹងគឺថាត្រូវហើយប៉ុន្តែបើកិច្ចការងារហ្នឹងគឺថាវានៅក្នុងអំណាចនតិអាហ្នឹងយើងអត់ធ្វើទេទុកឲ្យគេធ្វើចុះយើងធ្វើអាកិច្ចការងារណាដែលយើងគូធ្វើឲ្យចម្រើនបុណ្យចម្រើនកុសលទៀតហើយមួយចំណុចទៀតលោកគ្រូជាម្ចាស់លោករៀបរាប់ពីរឿងស្វានិងមនុស្សនេះមនុស្សយើងវាឆ្លាតជាងសត្វស្វាហើយមិនមែនថាល្ងងទេឆ្លាតណាស់ទៀតឆ្លាតកិច្ចការងាររស់ស៊ីនោះឆ្លាតគ្រប់សពទាំងអស់
ប៉ុន្តែយើងពិនិត្យមើលតាស្វាមានដែលចងកសម្រាប់ខ្លួនទេស្វាមាបុត្រមានដែលសម្រាប់ខ្លួនលោតទឹកអីទេអត់ទេណាអាណាប្រាត់ប្រាស់អីមានឈ្មោះលើយីម៉េចប្រាត់ប្រាស់ទៅស្វាមិនដែលឮតាស្វាចងកអីផងទេហើយស្វាក៏មិនដែលមកសម្រាប់មនុស្សដែរប៉ុន្តែមនុស្សយើងអាចចងកអាចលោតទឹកសម្រាប់ខ្លួនធ្វើអត្តឃាតអីគ្រប់សពបែបយ៉ាងអាចសម្រាប់មនុស្សគ្នាឯងរហូតដល់សម្រាប់ស្វាទៀតផងអញ្ចឹងគឺថាវាមានចំណុចដែលឆ្លាតតែគួរតែឆ្លាតនៅក្នុងកោសាលនេះឯងចុះសូមអនុមោទនាណាបានប្រមាណជា9នាទីល្មមហ្នឹងចាណាអញ្ចឹងក៏ណាលុយកាក់ញាតញោមក៏មួយនាទីទៀតណាអញ្ចឹងក៏បាសិកានប់សៀងហោឈានសុខាន់បូជាពធ80000រៀលបាសិកាអ៊ុនលីណាណាទៅជួបឃើញបនទៅមួយផ្លេតណាកូន50000រៀលបាសិកានងសុភី10ដុល្លារបាសិកាណេតឡាយមកហើយណេតឡាយ10ដុល្លារបាសិកាអោជីកូនចាយ40000បាសិកាសុភភូនី10ដុល្លារបាសិកាគូឆេងគុយកូន80000រៀលបាសិកាទូយីណាស្វាមី20000រៀលបាសិកាហ៊ុនហេង20ដុល្លារបាសិកាពុំសនីយូណុនអេងសម្បត្តិ120000រៀលបាសិកាដួងរាវីនិងកូន50000រៀលបាសិកាខៃហួរកូនចាយ50000រៀលបាសិកាខៃហ៊ុននិងស្វាមីកូន10ដុល្លារពុទ្ធបរិស័ទរួមទាំងអស់គ្នា560000រៀលបាសិកាកានគេន30000រៀលបាសិកាដងសមៀន20000រៀលបាលោកតាមេឃុំនិងកូនចៅ100000រៀលបាសិកាស្អាត40000រៀលបាសិកាលឹមថៃសាន10ដុល្លារនៅលឹមថៃសានបាសិកាវៀនកង10ដុល្លារបាសិកាវត្តនា40000រៀលបាសិកាសៀងហង30000រៀលបាសិកាចន្ទធី20000រៀលបាសិកាសំបរីណាមានសំបរីដែរណាកូន50000រៀលឯដាំវ៉ារត់សាននិងលោកជំទាវ100000រៀលឯបាសិកាវណ្ណមនី20ដុល្លារបាសិកានៅកំហៈជាសខុម20កូន20ដុល្លារបាសិកាប៉ឹងសខុមនិងកូនណា50000រៀលហើយវត្តលោកតាឥន្ទ្រិយសង្វរោសឹកហួត40000រៀលពុទ្ធបរិស័ទក្រំឡានបាសិការស់ចិនបូជាពធ190000រៀលបាសិកាភួនយេតបូជាពធ200000រៀលបាសិកាតាំងបោជើងហើយនៅបងតូនបូជាពធ50000រៀលបាសិកាតាំងលីគៀងណាបូជាពធ10ដុល្លារបាសិកាអ៊ូកំអូនឯងសខុម50000រៀលបាសិកាហៃសុកមានណាកូនចាយ30000រៀលបាសិកាបាសក់ទឹមពេញឡងបាសិកាហ៊ុនហេង100000រៀលបាសិកាកែអៃអេបឡាក់កៅស៊ីទីនិងកៅលីហៀ10និង10អីណា10អីទេ10ដុល្លារឬ100000ទេណា10ដុល្លារណាបាសិកាបាសក់ឆេនកំហេង25000រៀលលោកគ្រូធម្មរិតអឺសៅ10ដុល្លារបាសិកាមិញសារា10ដុល្លារបាសិកាពោធិ៍វិញម្ដាយ10ដុល្លារបាសិកាជួនសិង្ហូនបាសិកាជួនស្រី10ដុល្លារបាសក់តែបង្គងបាសិកាថៅមនី5ដុល្លារបាសិកាសារិនមិត្តមនីសេដ្ឋា5ដុល្លារពុទ្ធបរិស័ទបូជាគ្រប់កឋិន1អង្គព្រមទាំង101អ្នកសរុបទៅ1230000រៀលបាសិកាសូវទីមាពោស័តនិងកូនចៅបូជាពធោគ្រប់កឋិនពីថ្ងៃនេះតទៅ100ដុល្លារសរុបទាំងអស់បានប្រមាណក៏ណាសសោមអនុមោទនីបាន420000ទាំងសោម